សុំថ្វាយបង្គំព្រះធារាអនុធារៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនជនរួមភាសាបងប្អូនជនរួមជាតិបងប្អូនជនរួមសាសនានិងជនដែលមានសាសនាក្រៅពីពួកខ្ញុំជនរួមឈាមនិងជនដែលមានឈាមចម្រុះហើយនឹងឈាមខុសពីពួកខ្ញុំឈាមនេះសំដៅទៅលើជាតិសាសន៍ជាតិនិងសាសនាពួកឈាមនឹងខ្មៅសអីអត់មានទេឈាមក៏ហមទាំងអស់ទៅគ្នាទេវាអត់ខុសគ្នាស្បែកខ្មៅក៏កាត់ចេញមកក៏ហមដែរខ្វោកមើលក៏ហមឲ្យរងាលណាមិនថាស្បែកលឿងស្បែកសអីឬក៏ទាបខ្ពស់ផ្ទុកមានរោគអេតមានជំងឺទឹកនោមផ្អែមអីក៏ចេញមកឈាមក៏ហមមកឆ្អៅឥឡូវហ្នឹងណាបងខឹមធីយ៉ាងបងសុធាម្សិលមិញបងចាំបងតែអាបងអត់ប្រាប់ទេមកមិនមកអត់បានប្រាប់បងចាំដល់ស្កកឡើងអង្គុយស្កកយេបងចាំធឿននឹងវែងបងចាំរយៈស្មីជន់រួមភាសាអើយថ្ងៃនេះបន្តបេសកកម្មថ្ងៃនេះមានការងារមួយទៀតខ្ញុំចូលរួមជួយសង្គមគឺបង្រៀនចាស់ចាស់ឲ្យចេះនិទានរឿងបង្រៀនអំពីវិធីសាស្ត្រនិទានរឿងដោយប្រើបច្ចេកវិទ្យាបង្រៀនឲ្យគូររូបបង្រៀនឲ្យសរសេរសាច់រឿងបង្រៀនឲ្យចេះថតរូបឲ្យចេះធ្វើវីដេអូយ៉ាងណាជាជំនាញរបស់ខ្ញុំក្រៅអំពីជួយជាតិហ្នឹងខ្ញុំជួយសង្គមជួយចាស់ចាស់ជួយជនពិការជួយយុវជនឲ្យចេះតស៊ូការពារឯករាជ្យភាពនៃជីវិតខ្លួនឯងកុំបណ្ដោយវាអញ្ចឹងអញ្ចឹងកំរដែលខ្ញុំធ្វើក៏ប៉ុន្តែបងប្អូនណាចង់ចូលរួមរៀនប្រាប់តាមក្រោយនៅស្រុកខ្មែរនៅស្រុកគេខ្ញុំទៅមិនកើតទេអស់លុយច្រើនពេកតែនៅស្រុកខ្មែរទៅខេត្តណាក៏ទៅដែរខ្ញុំមានជំនាញចម្រុះក្រាន់បើខ្ញុំបង្រៀនបុគ្គលិក UN ក៏បានអង្គការសហប្រជាជាតិខ្ញុំបង្រៀនបុគ្គលិករបស់សានទូតខ្ញុំបង្រៀនមនុស្សនៅជុំវិញសកលលោកអញ្ចឹងជំនាញរបស់ខ្ញុំគឺការដើរបង្រៀនគេអំពីរបៀបធ្វើការងារទាំងរៀបចំគម្រោងទាំងរបៀបគ្រប់គ្រងទាំងរបៀបចាត់ចែងដោះស្រាយបញ្ហាអីជាដើមការធ្វើការសិក្សាស្រាវជ្រាវអីអញ្ចឹងអានឹងជំនាញខ្ញុំហើយជំនាញបើក្រុមហ៊ុនអីខ្ញុំជួយប៉ុន្តែមិនមែនជួយទេណាខ្ញុំគេជួលធ្វើរឿងនោះអស់ហ្នឹងសាគេជួលអត់ដែលធ្វើដោយទៅទីទេប៉ុន្តែសម្រាប់បងប្អូនជនរួមភាសាដែលធ្វើរឿងជាតិហ្នឹងគឺដឹងតែទៅហើយឲ្យតែនិយាយរឿងជាតិធ្វើរឿងជាតិណាបងធឹមថាថៃរ៉ែនបងជុនលីលោកបងធូរ៉ាថ្ងៃនេះបកស្រាយនៅឧបសម្ព័ន្ធ2បន្តដែលឧបសម្ព័ន្ធ2នេះគឺសំដៅទៅលើមាត្រា10ចំណុចទី1មេត្រាម្ដងមានទីម្ដងអត់ទីជនរួមភាសាអ្នកសរសេរគាត់សរសេរមានទីនឹងតាមពិតត្រូវមានទីទាំងអស់ដោយសារតែនៅក្នុងភាសាអង់គ្លេសភាសាបារាំងគឺសរសេរលេខរ៉ូម៉ាំង2ហ្នឹងគឺមេត្រាហ្នឹងសរសេរលេខរ៉ូម៉ាំងហើយខ្មែរពេលដែលសរសេរលេខរ៉ូម៉ាំងគឺទី
ដូចយើងប្រើមេរៀនទី1ខ្មែរតើសរសេរម៉ូដាក់សរសេរអេមេរ៉ូដាក់សរសេរអ៊ីនឹងណូរៀនហើយលេខ1រមាំងគឺទីខ្មែរនឹងយកលេខរមាំងនឹងហៅថាលេខទីហើយអង់គ្លេសបារាំងដូចគ្នាពេលដែលគេសរសេរ1 2ជាលេខរបស់អង់គ្លេសបារាំងនឹងធម្មតាតែបើសិនបើយកលេខរមាំងមកអង់គ្លេសបារាំងក៏អានថាទីដែរអញ្ចឹងជំនួសភាសាណាអញ្ចឹងក្រែងលោកបងប្អូនខ្លះថាមេត្រាសរសេរអត់ទីរឿងមេត្រាដែលបងប្អូនរៀនទូទៅនឹងគឺរឿងទូទៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាច្បាប់ពិសេសហើយថាពិសេសហើយវាមានកលលាញ់ពិសេសច្រើនណាស់ពិសេសច្រើនណាស់ជំនួសភាសាណាសំបីតែការសរសេរសរសេរម្ដង5ភាសាមិនមែនបកប្រែទេមានអ្នកខ្លះថាអាភាសានឹងគឺសរសេរបកប្រែអត់បកប្រែទេបើមិនជឿចាំបងប្អូនយកសៀវភៅនឹងទៅអានខ្លួនឯងចោះហើយតែមើលបកប្រែកន្លែងណាឧទាហរណ៍អង់គ្លេសសរសេរ comprehensive បារាំងសរសេរ global ឲ្យទៅពីខ្មែររួមមួយពាក្យពីរនឹងបកមកចាញ់រួមមួយពាក្យកម្រាំងនេះខ្ញុំចេះតែបារាំងអង់គ្លេសនិងខ្មែរខ្ញុំអត់ចេះចិនអត់ចេះរុស្ស៊ីទាំងអស់5ភាសាខ្ញុំចេះតែ3ភាសាទេហើយ3ភាសាហ្នឹងពាក្យ global របស់បារាំង global ហ្នឹងបានជាភាសាខ្មែរបើបកមកគឺសកលហើយភាសាអង់គ្លេស comprehensive បើបកជាភាសាខ្មែរដល់គ្រប់ជ្រុងជ្រោយគ្រប់មុំគ្រប់ទិសមិនចន្លោះបកអញ្ចឹងប្រែពេលទេនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពពីកុងព្រីជាភាសាខ្មែរដល់ស្អីតាមហិចរួមមួយហើយបើរួមមួយភាសាអង់គ្លេសភាសាបារាំងបើបកពីរួមមួយទៅភាសាអង់គ្លេសភាសាបារាំងមានន័យផ្សេងទៀតរួមមួយអាចប្រើពាក្យ unity រួមឯងអញ្ចឹងណាបញ្ជាក់បន្តិចព្រមដែរសូវបានប្រាប់ពាក្យទាំងអស់នឹងផងអញ្ចឹងសូមបញ្ជាក់ណាដែលខំប្រឹងញែកពាក្យខ្មែរមួយមួយហ្នឹងពីព្រោះពាក្យខ្មែរហ្នឹងវាមានលក្ខណៈពិសេសជាងអង់គ្លេសបារាំងត្រង់ថាការសរសេរជាភាសាខ្មែរនេះអ្នកសរសេរនោះខ្ញុំពិតជាចង់រកថាគាត់ជានរណាណាគឺគាត់អ្នកប្រាជ្ញអក្សរខ្មែរដ៏អស្ចារ្យអ្នកប្រាជ្ញអក្សរខ្មែរហ្នឹងបានន័យថាគាត់មិនមែនត្រឹមតែចេះភាសាខ្មែរបែបវប្បធម៌គាត់ចេះភាសាខ្មែរបែបនយោបាយសេដ្ឋកិច្ចហើយនឹងចារឹកខ្មែរទៅទៀតអ្នកសរសេរនឹងគឺស្គាល់ចារឹកខ្មែរច្បាស់ឧទាហរណ៍បើបងប្អូនដែលចេះអង់គ្លេសបារាំងបកប្រែខ្មែរបើអង់គ្លេសបារាំងមួយបន្ទាត់ឬក៏មួយទំព័រភាសាខ្មែរប្រកាសជាមួយទំព័រកន្លះឬក៏លើស2 3បន្ទាត់ដែរបានមួយទំព័រហើយថែម2 3បន្ទាត់តែក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបើភាសាខ្មែរហើយហ្វុងតដែលបើភាសាខ្មែរមួយទំព័រវិញភាសាអង់គ្លេសមួយទំព័រកន្លះភាសាបារាំងមួយទំព័រកន្លះភាសាចិនមួយទំព័រកន្លះជំនួសភាសាពិសេសឧទាហរណ៍ទៅពាក្យរួមមួយមិញនេះនេះជាឧទាហរណ៍ទី2ពេលខ្មែរប្រើពាក្យគឺសត្វតែប្រើពាក្យមេសរសេរទាំងអស់ពាក្យរួមមួយរួមមួយរួមមួយរបស់នរណារួមមួយរបស់ភាគីខ្មែរទាំង4រួមមួយរបស់ភាគីអាស៊ានរួមមួយរបស់ភាគីអាមេរិកបារាំងចក្រភពអង់គ្លេសចិនសូវៀតគឺមហាអំណាចទាំង5រួមមួយរបស់ភាគីហត្ថលេខីទាំង18ប្រទេសរួមមួយរបស់អង្គការសហប្រជាជាតិពាក្យរួមមួយនេះគឺរួមអញ្ចឹងហើយរួមទាំងអស់គ្នាបូកបញ្ចូលគ្នាអញ្ចឹងបានជាចំណងជើងក្នុងកិច្ចព្រមព្រៀងរសេពិសេសណា
ពាក្យរួមមួយបើពិភពធៀបជាមួយនឹងអង់គ្លេសគេប្រើពាក្យ comprehensive បារាំង global global ហើយពាក្យ global របស់បារាំងហ្នឹងគឺជាសកលហ្នឹងក៏បកមកទំនងដែរបារាំងទៅសេពាក្យហ្នឹងទំនងណាវាអង់គ្លេសប្រើ comprehensive ខ្ញុំនៅតែមិនទាន់គិតថា comprehensive គឺជាពាក្យ standard ដែលប្រើបានជាសកលបានទេប៉ុន្តែបារាំងច្បាស់ហ่าពាក្យ global ហ្នឹងចឹងណាល្អខ្ញុំទៅសិក្សាអំពីពាក្យ global ជាភាសាបារាំងអីខ្មែរបើសិនបើដាក់គ្រប់ជ្រុងជ្រោយហ่ะគ្រប់ជ្រុងជ្រោយគ្រប់ហើយជ្រុងប៉ុន្តែបើសិនបើប្រៀបធៀបជាពាក្យ standard រួមមួយគឺគេសំដៅទៅលើបញ្ចប់សង្គ្រាមនៅស្រុកខ្មែរបង្កើតសន្តិសុខសន្តិភាពបង្កើតឯករាជ្យជាតិបង្កើតការបោះឆ្នោតសេរីនិងត្រឹមត្រូវបញ្ឈប់ការបង្ហូរឈាមលែងវិលត្រឡប់មកវិញនៅជំនួយយួនសៀមឡាវជំនួយសូវៀតចិនអាមេរិកបារាំងគឺជាពាក្យដែលបកស្រាយអំពីអតីតកាលរួមមួយដើម្បីបង្កើតទៅអនាគតចាំបញ្យល់ពីកាលជាចាស់ចឹងឲ្យយល់អំពីជនរួមភាសាប្រើពាក្យរួមភាសាបងប្អូនខ្លះនៅសកលវិទ្យាប៉ុន្តែបន្តិចទៀតនឹងយល់អំពីខ្លឹមសាររួមភាសាហើយណាចឹងសូមបន្តទៅសោភាសិនថ្ងៃនេះជាវីដេអូភាគទី311នៃនីតិអានប្រលឹងនយោបាយជាតិខ្មែរហើយត្រូវជាថ្ងៃអាទិត្យ4កើតខែបុស្សឆ្នាំកោត្រីស័កពុទ្ធសករាជ2563ត្រូវជាថ្ងៃទី29ខែធ្នូឆ្នាំ2019ធ្វើការផ្សាយពីម៉ោង7កន្លះរហូតដល់ម៉ោង8កន្លះសម្រាប់ពេលព្រឹកប្រសិនបើចង់ឲ្យមានការឆ្លៃសំណួរសូមសរសេរជាពាក្យនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយនឹងសួរអំពីខ្លឹមសារបើសួរពាក្យនិងសួរខ្លឹមសារពួកខ្ញុំបកស្រាយនៅពេលព្រឹកប៉ុន្តែបើសំណួរទូទៅសូមទៅពេលល្ងាចម៉ោង5កន្លះ7កន្លះជារៀងរាល់ថ្ងៃសម្រាប់អ្នកដែលចង់បានសិភើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសម្រាប់អ្នកនៅជប៉ុនតេតងទៅបងតុលាសានបងបានសរសេរខមមិននៅទីនោះទោះបីជាទីនេះទោះបីជាសិភើបងអស់ហើយប៉ុន្តែសរសេរអាស័យដ្ឋានទុកគាត់ប្រមូលហើយបានសិភើពីខ្មែរទៅចាំផ្ញើឲ្យសរុបតែម្ដងដូច្នេះសរសេរទៅក្នុងប្រអប់សាររបស់បងតុលាសានសម្រាប់អ្នកនៅជប៉ុនចង់បានសិភើសម្រាប់អ្នកនៅកូរ៉េដូចគ្នាអ្នកនៅកូរ៉េគឺតេតងទៅសានូតេតងទៅហ៊ួនតេតងទៅអារីនៅក្នុងការចង់បានសៀវភៅអ្នកនៅសៀមរាបមានអ្នកមានសៀវភៅនៅទីនោះជាតុងទៅអ្នកសៀមរាបតលឲ្យតែបញ្ជាក់ថានៅសៀមរាបចង់បានប្រមាណក្បាលលេខទូរស័ព្ទនៅលើនេះមកពួកគាត់ឃើញពួកគាត់ផ្ញើជូនឬក៏ទេតំណែងតំណងទៅតែម្ដងអ្នកនៅក្រុងភ្នំពេញសូមមកយកដោយខ្លួនឯងអ្នកនៅក្រុងភ្នំពេញហើយសម្រាប់ខេត្តផ្សេងផ្សេងទម្លាក់លេខទូរស័ព្ទដាក់ចំនួនសៀវភៅឲ្យភាសាបងប្អូនពីច្រើនថ្ងៃសៅរ៍និងថ្ងៃអាទិត្យគឺពួកគាត់ចាញ់ផ្ញើថ្ងៃផ្សេងៗគាត់ឆ្លៀតនៅក្នុងការទំនាក់ទំនងទៅដើម្បីបញ្ជាក់ជូនការលេខទូរស័ព្ទខ្លះបានដាក់មកក៏ប៉ុន្តែអត់ត្រូវជាដើមអញ្ចឹងមានប្រព័ន្ធនឹងសម្រាប់ព័ត៌មានតាក់ទងជាមួយនឹងសៀវភៅហើយបើអ្នកចង់បានសៀវភៅនឹងជាឯកសារ PDF ជា file សូមបញ្ជាក់ email ពួកយើងនឹងផ្ញើ email ឯកសារនឹងហើយឯកសារនឹងគឺមាន5ភាសាពួកខ្ញុំបញ្ជូនទៅគឺបញ្ជូន5ភាសាមានភាសាអង់គ្លេសភាសាបារាំងភាសាចិនភាសាខ្មែរនិងភាសារុស្ស៊ីដែលនៅក្នុង website របស់អង្គការសហប្រជាជាតិផ្ទាល់តែម្ដងថ្ងៃនេះគឺធ្វើការបកស្រាយចំណុចបន្តនៅក្នុងមាត្រា10មាត្រា10នឹងធ្វើការសង្ខេបបន្តិចហើយនឹងចូលទៅដល់ចំណុចថ្មីកថាខណ្ឌថ្មី
បងសុខឿតយីបងឲ្យទៅសេឯកស័កបងពួកខ្ញុំទៅសេត្រីស័កពីព្រោះពួកខ្ញុំមានរូបមន្តដែលរៀនអំពីមនុស្សចាស់ចាស់មួយចំនួនមុននឹងសរសេរពាក្យនេះគឺបានស្រាវជ្រាវដែរហើយស្រាវជ្រាវទៅឃើញការដែលគាត់សរសេរនឹងមានហេតុផលប្រសើរអញ្ចឹងពួកខ្ញុំដាក់សិនដាក់តាមរូបមន្តដែលពួកខ្ញុំចេះខ្ញុំមើលនៅក្នុងវចនានុក្រមហើយរបៀបកណីខ្ញុំមើលមិនយល់បើខ្ញុំមើលមិនយល់ខ្ញុំមិនដាក់បើខ្ញុំមើលយល់បានដាក់ចំណែកឯរបស់ដែលខ្ញុំដាក់នេះគឺមានរូបមន្តកណីថាដើម្បីបង្កើតស័កបានដើម្បីបង្កើតស័កនេះបានគឺត្រូវយកពុទ្ធស័កករាជចែកទៅនឹងស័កទាំង10ព្រោះស័កខ្មែរមានតែ10ទេអត់មាន12ស័កទេមាន10ស័កទេចឹងយកពុទ្ធស័កករាជចែកនឹង10ទៅឃើញប្រមាណចំណុចនោះហើយដែលត្រូវយកមកដាក់ស័កចឹង2563ចែកនឹង10នៅសល់កន្ទុយ3នោះហើយគឺត្រីព្រោះយើងដាក់តាមអ្វីដែលបានរកឃើញបើឃើញកន្ទុយ1ឯកកន្ទុយ2ទូកន្ទុយ3ត្រីកន្ទុយ4ចាក់អញ្ចឹងណាអញ្ចឹងខ្ញុំសូមដាក់តាមអ្វីដែលពួកខ្ញុំចេះសិនមិនបានប្រឆាំងថាអ្នកដតីចេះហើយដាក់មិនកើតទេអ្នកដតីចេះក៏ដាក់អីដាក់ទៅលក្ខកណាដែលពួកខ្ញុំមិនយល់ពួកខ្ញុំមិនធ្វើអត់ធ្វើនៅអ្វីដែលមិនយល់បញ្ជាក់ឡើងវិញមូលហេតុដែលពួកខ្ញុំប្រកាន់យកគោលជំហរនេះពីព្រោះជាតិខ្មែរត្រូវការរស់ជាមួយនឹងការពិតដែលខ្លួនយល់បើមិនទាន់យល់កុំធ្វើបើធ្វើទាំងមិនយល់ស្មើនឹងសម្លាប់ខ្លួនឯងទៀតតែមិនមែនចាំដល់តែចេះទាំងអស់ទេណាចេះអីដាក់ហ្នឹងចេះកបង្រៀនគេកចេះខបង្រៀនគេខមានអីចែករំលែកតើមិនមែនពួកខ្ញុំជាស្តង់ដារខ្មែរណាពួកខ្ញុំមិនមែនស្តង់ដារខ្មែរទេស្រូនស្រូនមិនមែនស្តង់ដារខ្មែរហើយសោភាក៏មិនមែនស្តង់ដារខ្មែរដែរអញ្ចឹងណាក្រែងលោយល់ច្រឡំពួកខ្ញុំមិនមែនអ្នកប្រាជ្ញពួកខ្ញុំមិនមែនអ្នកវិភាគពួកខ្ញុំពលរដ្ឋពួកខ្ញុំជាមនុស្សសាមញ្ញអញ្ចឹងបើសាមញ្ញគឺអត់មានស្តង់ដារសម្រាប់អ្នកដតីទូទៅទេប៉ុន្តែយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារកៅ1មកប្រើអានេះស្តង់ដារចង់មកប្រកែកចង់មកវេជ្ជញាចង់មកយកអ្នកប្រាជ្ញមកពីណាក៏បានអង់គ្លេសក៏បានបារាំងក៏បានចិនក៏បានចូលមកជជែកគ្នាបើគេលេងផ្លូវល្ងឹតគេលេងផ្លូវក្រៅខ្នងក៏លេងទៅពួកខ្ញុំគ្មានអាវក្រោះគ្មានអាវុធអីណាមកការពារទេពួកខ្ញុំមានតែចិត្តស្មោះនឹងជាតិមាតុភូមិដោយសិលធម៌ដោយសមាធិនិងបញ្ញានិងច្បាប់ជាគោលតែប៉ុណ្្នឹងឯងបើចង់ទៅជែកដូចពូសុកទូចម្សិលមួយថ្ងៃអញ្ចឹងបើមកថាស្រូននិយាយអត់មានអីអានសាកលោមើលពាក្យទីប្រមាណឃ្លាទីប្រមាណហើយសញ្ញាខណ្ឌសញ្ញាសួរសញ្ញាឧទានក៏បានដែរឲ្យវាញែកក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះណាពេលដែលខ្ញុំអានណាសំបីតែសញ្ញាខណ្ឌសំបីតែក្បៀសសំបីតែដកឃ្លាក៏ខ្ញុំយល់អំពីស្ថានភាពដែរពាក្យណាសរសេរជាប់គ្នាពាក្យណាសរសេរដកឃ្លាក៏ខ្ញុំយល់ដែរព្រោះវាសំខាន់ណាក្នុងការយល់អសរនៅក្នុងកិច្ចព្រមព្រៀងបើយើងមើលមិនស្រួលនៃផ្សេងភ្លាមពាក្យខ្មែរពាក្យអង់គ្លេសពាក្យបារាំងពេលដែលមើលខ្មែរមិនសូវយល់ខ្ញុំទៅមើលបារាំង
ពេលមើលបារាំងមិនសូវយល់ខ្ញុំទៅមើលអង់គ្លេសអញ្ចឹងបកចូលបកឡើងទម្រាំតែយល់ពាក្យនីមួយនីមួយគឺត្រូវការពេលវេលាណាត្រូវឲ្យកើតម្ទាន់ឯងខំប្រឹងយកមករៀនដែរសាកលោមើលអ្នកកើតតាន់មិនអួតទេប៉ុន្តែចង់ចេះពីអ្នកកើតតាន់មើលអ្នកប្រាជ្ញាមើលបណ្ឌិតមើលអ្នកវិភាគសាកលោមើលទៅបើកវិទ្យាសាធារណៈលោមើលទៅដឹងមុនត្រឹមតែ2នាទីអីនេះ2នាទីក៏បានដែរយ៉ាងហោចណាស់ខ្ញុំរាប់ឲ្យបានយ៉ាងហោច20សំណួរគោលហើយពេលដែលកំពុងឲ្យឆ្លើយសំណួរខ្ញុំអា2នាទីនេះខ្ញុំនឹងរៀបចំសំណួរឲ្យបានពី300 400សំណួរទៀតហើយសួរតែរឿងកិច្ចព្រមព្រៀងណែណាបងសមុលអនបងស៊ីហ្វូណាបន្តជួនរួមវាថាអ្វីដែលបងម្នាក់គេសួរថាតើតឡាការខ្មែរក្រហមការកាត់ទោសនៅតឡាការខ្មែរក្រហមនោះគឺខុសនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរទេពេលព្រឹកពួកខ្ញុំអត់បកស្រាយនៅខ្លឹមសារនៅសំណួរទូទៅទេបើបងសួរតាក់ទងទៅនឹងពាក្យណាមិនយល់ខ្លឹមសារកន្លែងណាមិនយល់អត្តន័យកន្លែងណាមិនយល់បានតែបើសំណួរអញ្ចេះសូមល្ងាចបកស្រាយបងណាសូមអភ័យទោសផងចាំស្ដាប់ពេលល្ងាច5កន្លះដល់ម៉ោង7កន្លះរៀងរាល់ថ្ងៃពួកខ្ញុំធ្វើតែបើបងចូលរួមចាំជួយកូពីសំណួរដដែលនេះដាក់ពេលល្ងាចផងសូមអញ្ជើញសភាបន្តនៅសំណួររបស់យើងខ្ញុំសូមបញ្យល់សង្ខេបមួយមុននឹងបកលទូនាទីឲ្យសភាម្សិលមិញគឺអីគេនៅលបាស់ទី2ណាលបាស់ទី2សរសេរថានៅពេលដែលការស៊ើបអង្កេតប្រព្រឹត្តទៅដើម្បីឆ្លើយតបចំពោះបណ្ដឹងតវ៉ារបស់ភាគីណាមួយសូមបញ្ជាក់ឃ្លានេះឡើងវិញបន្តិចណាព្រោះសំខាន់ដើម្បីភ្ជាប់ឲ្យឃ្លាដែលសភានឹងបញ្យល់នៅពេលដែលការស៊ើបអង្កេតនៅពេលបានន័យថាបន្ទាប់មកក្រោយមកឬក៏បន្ទាប់ពីបានចាប់ផ្ដើមហើយពាក្យនេះសំខាន់ខ្លាំងណាស់ណាយើងទៅមើលវចនានុក្រមជួនណាថានៅពេលគឺជាពាក្យធម្មតាទៅបញ្យល់ទៅនៅពេលគឺសំដៅទៅលើការចាប់ផ្ដើមក្រោយការចាប់ដើមប៉ុន្តែក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅពេលនេះគឺសំដៅទៅលើអីសំដៅទៅលើបន្ទាប់អំពីការព្រមព្រៀងរវាងខ្មែរទាំង4ភាគីបន្ទាប់ពីមានការព្រមព្រៀងអំពីយួនសៀមឡាវចិនសហភាពសូវៀតអាមេរិកាំងបារាំងចក្រភពអង់គ្លេសជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាអាឡឺម៉ង់ប៉ូឡូញហូឡង់ម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីប៊្រុយណេអគ្គលេខាធិការអង្គការសហប្រជាជាតិកុំភ្លេចណាអាពាក្យនៅពេលនេះគឺវាមិនអាចចាប់ផ្ដើមបានប្រសិនបើមានភាគីខ្មែរណាមួយមិនព្រមការសរសេរពាក្យច្បាប់ខុសអំពីការសរសេរបងប្អូនគ្រាន់តែសរសេររៀបការឧទាហរណ៍រៀបពាក្យនៅពេលដែលកូនកំឡោះកូនក្រមុំបានផ្ទឹមហើយផ្ទឹមអត់មានជាប់ទោសជាប់ចោតអត់មានអីទេនៅពេលហ្នឹងគឺបើធ្វើតែបើធ្វើអត់ទៅធ្វើល្អក៏ល្អទៅធ្វើមិនល្អក៏អីទៅប៉ុន្តែក្នុងច្បាប់អត់អញ្ចឹងទេពាក្យហ្នឹងតាមសរសេរប្រហែលនៅពេលដែលមានការស៊ើបអង្កេតគឺបានន័យថាយ៉ាងម៉េចគឺព្រមព្រៀងថាបើមានបើសិនជារកអាហ្នឹងវាច្បាស់ណាពាក្យហ្នឹងកុំច្រឡំបងសុខឿនយីកុំសុំទោសបងជាជនជាតិខ្មែរដូចគ្នាការចែករំលែកគំនិតអត់មានទោសកំហុសទេបងចែករំលែកគំនិតរបស់បងពួកខ្ញុំចែករំលែកគំនិតរបស់ខ្ញុំហើយបន្តដំណើរទៅមុខទៀតណាបង
បងបន្តសរសេរត្រីស័កបងសរសេរឯកសារបងបន្តសរសេរទៀតព្រោះបងយល់អញ្ចឹងបងខំប្រឹងការពារនៅគំនិតតខ្លួនមិនមែនពួកខ្ញុំនិយាយទៅពួកខ្ញុំត្រូវឲ្យបងត្រូវកែទេយើងធ្វើជាខ្មែរសិនទៅបានទេយើងធ្វើជាខ្មែរគឺចែករំលែកកុំធ្វើជាខ្មែរដែលចេះតែឯងព្រោះធ្វើតែខ្មែរចេះតែឯងយើងត្រូវបានគេបន្លប់ទេពួកខ្មែរណាពេលដែលខ្មែរកាន់ព្រះពុទ្ធសាសនាណាបបព្វបរោះខ្មែរឬព្រះពុទ្ធសាសនាណាបបព្វបរោះខ្មែរពិតជាឆ្លាតណាឆ្លាតត្រង់ថាសាព្រោះនៅចំណេះដឹងពុទ្ធិពុទ្ធសាសនាគឺជាសាសនាផ្សាយពុទ្ធិពុទ្ធិហើយពុទ្ធសាសនាជាសាសនាយកច្បាប់ជាគោលមើលមើលព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះពុទ្ធបង្កើតទ្រឹស្ដីចងជាព្រះធម៌ព្រះធម៌គឺច្បាប់ព្រះពុទ្ធចងច្បាប់ជាព្រះធម៌ហើយព្រះពុទ្ធខ្លួនឯងអង្គឯងព្រះអង្គក៏គោរពព្រះធម៌ដែរប្រតិបត្តិព្រះធម៌ដែរសូត្រព្រះធម៌ដែរឯព្រះសង្ឃជាអ្នកគោរពផងប្រតិបត្តិផងណែព្រះសង្ឃជាអ្នកគោរពប្រតិបត្តិគោរពបានន័យថាធ្វើតាមប្រតិបត្តិបានន័យថាអនុវត្តតាមអញ្ចឹងពុទ្ធសាសនាជាសាសនាឲ្យយើងគោរពច្បាប់អយុសាសជាសាសនាបង្រៀនយើងសាសព្រោះយើងឲ្យចេះចែករំលែកព្រមវិហារធម៌មេត្តាករណាមុទិតាឧបេក្ខាឲ្យយើងចេះសន្តោសប្រណីចេះមេត្តាគ្នាជួយឲ្យយកអាសាគ្នាចែករំលែកគ្នាតោះកុំទាន់រកខុសត្រូវពួកខ្ញុំមិនបានរកខុសត្រូវទេបច្ចៈហើយខ្ញុំក៏ប្រាប់រូបមុនថាខ្ញុំចេះអញ្ចឹងពេលដែលខ្ញុំស្រាវជ្រាវមុននឹងម្ដងហ្នឹងអាសរមួយមួយមុនរសេរហ្នឹងមិនមែនពួកខ្ញុំនឹងឆ្លាតទេអត់ទេនៅលងងច្រើនណាស់ប៉ុន្តែដោយសារតែមុននឹងនិយាយមុននឹងរសេរមើលដែរពិចារណាបើគេថាយើងខុសក៏យើងក៏កុំថាគេខុសគេអ្នកថាយើងខុសទេតើមិនមែនយើងអ្នកថាយើងខុសឯណាហើយយើងកុំចោទតែគេខុសវិញទៅបើគេថាយើងខុសភាសាប្រៀបធៀបគេជេរម៉ែយើងយើងខឹងគេខឹងហើយចោះយើងដោយសារតែគេមិនជេរម៉ែយើងយើងជេរម៉ែគេវិញគេខឹងគេខឹងទេយើងជេរម៉ែគេយើងជេរមនុស្សដែលបង្កើតគេគេខឹងអើហើយចោះខំប្រឹងជេរគ្នាទៅអីចឹងបើដឹងថាគេខឹងដែរគេជេរយើងខឹងគេយើងជេរគេគេអត់ខឹងមិនដែលចង់ដោះស្រាយបញ្ហាមិនដែលជេរគ្នាទេដូចមានដំណោះមួយចំនួនជេរគ្នាថាអាក្បត់ធៀនចឹងខ្លួនឯងបើគេជេរថាក្បត់ធៀនខឹងទេខឹងហើយចោះជេរគេអាក្បត់ធៀនហ្នឹងគេខឹងអត់ខឹងអើហើយចោះចង់រត់ដោះស្រាយហូផេទៅចូលក្រុមដៃទៅខ្ពស់នោះកាប់ពពកតែជ្រោកក្រុមអាចលេនហ្នឹងជ្រោកក្រុមអាចលេនហ្នឹងខ្មាស់គេទេជេរគេថាគេអាក្រក់ប៉ុន្តែបើគេជេរវិញហូខឹងដែរហើយថាប្រាប់ថាអញចង់បានតំណះឆ្លៃអញចង់បានតំណះឆ្លៃតំណះស្រីស្អីចេញកុំថាឡើយជួយនួនប្រសាយើងឲ្យលុយគេអ្នកខ្លះមិនត្រូវការលុយទេប៉ុន្តែយ៉ាងហោចណាស់យើងឲ្យលុយគេប្រសើរជាជាងយើងឲ្យការប្រមាថទៅគេយើងឲ្យលុយគេប្រសើរជាជាងឲ្យការប្រមាថទៅគេខ្ញុំមានអាកោថ្នោតជូនបងប្អូនពិសាឆាន់បើបងប្អូនគឺជាប្រសងមកពីទីបេមកអំពីអឺរ៉ុបវាអត់ចេះឆាន់ឬក៏អត់ចេះហូបអត់ចេះពិសានំថ្នោតយ៉ាងហោចណាស់ក៏យើងមានចិត្តជូនគេដែរគេមិនយកគេថាខ្ពើមរបស់ស្អីអីគេក៏ហមក៏ហមអូក្លិនខ្វាក់ខ្វាក់អីមើលដល់អញទៅមើលកន្លែងធើនោះនិយាយវាឃើញដល់កអត់មានណាម៉ៃសោះអីទៅវាយើងជាខ្មែរជាឆ្ងាញ់មើលអើវាអណាម៉ៃមិនណាម៉ៃហ្នឹងឯងអញកងអញម៉ាអញយាយអញតាអញ
ហូបតាកោតណោតអាយុ100 100ដែរតើមួយគ្មានធ្វើ full អីណាហើយទឹកថ្នោតហ្នឹងគេទឹកអត់គីមីនំបសៅផ្លែថ្នោតហ្នឹងជាផ្លែថ្នោតអត់គីមីអត់មានតែតាយាយយើងអត់មានប្រើគីមីគ្រាន់តែអត់ទៅមានអនាម័យបាក់តេរីហ្នឹងអាចស្លរងាប់អត់ដោយពួកអា virus ដូចជាគីមីអាគីមីនេះស្លមិនក៏វាងាប់ដែរណាឧទាហរណ៍ដែរអីគេអត់យកអត់ទៅយើងជូនគេតែបើយើងជូនការប្រមាថទៅគេវិញជេរគេទៅវិញវាយប្រហារគេគេនឹងចោលហើយយើងជេរគេអាចចោលគេចោលគេដឹងខ្លួនគេគេចោលហើយយើងនេះត្រូវការពៀនមិនកុំឲ្យចោលមកលួចយើងអូត្រូវនឹងខ្លួនឯងស្គាល់ចោលច្បាស់ណាណាស់ជំនួយភាសាណោះបងសំអល់អន់ណាស់តបងសជាកម្មដូច្នេះនៅកន្លែងណានៅពេលនៅពេលដែលការស៊ើបអង្កេតឲ្យបញ្ជាក់ណាស៊ើបអង្កេតនេះរបស់អង្គការសហប្រជាជាតិណាស៊ើបអង្កេតរបស់សកលលោកណាស៊ើបអង្កេតនឹងប្រទេសដែលជាសកលលោកដែលចូលមកដល់កម្ពុជាគ្រាន់តែកងទ័ពមក38ប្រទេសហាបងប្អូនដែលអាយុអង្កលនៅសម័យអូនតាក់នៅនឹងបងប្អូនអាយុ15 16 20ឆ្នាំនេះបានចូលរួមបោះឆ្នោតអីហ្នឹងស្គាល់ច្បាស់ហ្មងសត្វតែពួកស្បែកខ្មៅស្បែកស្រមនឹងមកពីណានេះចម្រុះហើយស្ពាយក៏ភ្លើងរត់ក្រោះគន់ទុំ100ហោះជិងជិងជិងងាងគ្រប់សពបែបយ៉ាងគេមកធ្វើអីទេមិនមែនគេមករៀបចំបោះឆ្នោតទេបងប្អូនដឹងតែត្រឹមអូនតាក់មករៀបចំបោះឆ្នោតភាគច្រើនអូនតាក់មកនេះមកដកកងកម្លាំងយោធាយួនចេញពីកម្ពុជាណាមកដកជំនួយយោធាចិនជំនួយយោធាអាមេរិកកាំងជំនួយយោធាសៀមឡាវជំនួយយោធាសូវៀតជំនួយយោធាបរទេសចេញពីកម្ពុជាណាមករំសាយកងទ័ពខ្មែរគ្រប់ភាគីទាំងអស់មករំសាយកងកម្លាំងប៉ូលីសខ្មែរគ្រប់ភាគីទាំងអស់មករំសាយចារកិច្ចរបស់យួនរបស់ចិនរបស់អាមេរិកកាំងបរទេសដែលបង្កប់ចារកិច្ចរបស់ខ្លួននោះជំនាញការគេងសម្ងាត់របស់គេនោះមករំសាយនៅគ្រឿងអាវុធយុទ្ធភ័ណ្ឌគ្រាប់បែកគ្រាប់សំសីគ្រាប់ផ្លោងគ្រាប់មានគ្រឿងសម្ភារៈយោធាស្បៀងអាហារយោធាណានេះស៊ើបអង្កេតនេះពាក្យហ្នឹងគឺជាពាក្យសំខាន់មែនទេហើយជាពាក្យដែលយើងត្រូវយកទៅប្រដឹងណាខំប្រឹងពន្យល់បងប្អូន519អង្គអ្នកនេះណាគឺឲ្យបងប្អូនចេះយកតែប្តឹងពួកខ្ញុំនៅរស់មានដង្ហើមពួកយើងនឹងប្តឹងឲ្យទាល់តែបានប៉ុន្តែដំណើរអញ្ចេះមុននឹងយើងមានអាយុ1ខែយើងត្រូវមានអាយុ0ថ្ងៃកើតងាកសិនបើមិនទាន់កើតទេបញ្ញាប់ទៅតែអាយុ1ខែមិនអញ្ចឹងកើតងាកងាកហើយរៀនយំរៀនស្រែកម្ដាយយកទៅដាក់លើដើមទ្រូងឲ្យបៅនឹងរៀនបើកបើហើយនឹងខំប្រឹងម្ដាយនឹងឃើញសម្បោចសង្អាវាលឺនឹងចេះតែនេះចេះកុំបដ ாய் ឲ្យសัตว์អីតិចខំអីចឹងវាអាលាកស្បែកវាអញ្ចឹងសិនបានដល់អាយុ1ខែកុំប្រញាប់1ខែពេកមើលឯងមិនទាន់កើតផងចង់ឲ្យតែប្តឹងអត់ទាន់ចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេប្តឹងអាណាប្តឹងនោណាប្តឹងរឿងអីប្តឹងយ៉ាងម៉េចទៅដល់ណារៀនឲ្យចេះសិនភាសាប្រៀបធៀបបើយើងចេះជំនាញឥឡូវអត់ការងារធ្វើមែនប៉ុន្តែឱកាសហៅពេញមេឃបើយើងអត់ជំនាញវិញទោះបីជាគេហៅទៅធ្វើមិនដឹងទៅធ្វើស្អីកើតមកធ្វើការមកអញមានប្រាក់ខែច្រើនប៉ុន្តែចេះកុំព្យូទ័រទេអត់ហងចេះអង់គ្លេសទេអត់ហងហើយចោះចេះដឹកនាំមនុស្សពីរបីនាក់ទេដឹកអីទៅបងខ្ញុំដឹកខ្លួនឯងមើលហោះហងរៀនសិនទៅឲ្យមានជំនាញសិនកុំប្រញាប់ពេកអាប៉ដឹងទៅគេនឹងមិនពិបាកទេប៉ដឹងគឺជាផលទេតើបង្កើតហេតុសិនបង្កើតហេតុសិនរៀនឲ្យចេះខំប្រឹងណាលុះបន្តិចទៅណាលុះលោដាក់ស្រអុះហើយនឹងស្រអះអានថាស្រអ៊ូនោះអានថាលុះលុះនេះបកមកថាឲ្យមុតស្រួចឲ្យក្លាហានឲ្យមើងម៉ាត់លុះហ៎ពាក្យលុះហ
កុំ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 សាសាកុំបឡំបឡំខ្ញុំស្រឡាញ់ជាតិសំឡាញ់ជាតិប៉ុន្តែចាំតនីបានធ្វើងាប់ដោយអើខ្ញុំធ្វើតាមកម្លាំងកាយចិត្តខ្ញុំស្រូនឯងឲ្យធ្វើដូចពួកស្រូនឯងព្រឹកល្ងាចព្រឹកល្ងាចហ្នឹងងាប់ហើយជន់រួមភាសាជន់ក្បត់ជាតិតើគេធ្វើលេងលេងទេគេធ្វើចាំពេលគេតនីចាំគេក្បត់ជាតិទេហាជន់ក្បត់ជាតិចាំតនីបានគេមកក្បត់ជាតិហ៎មើលជន់ពួកលួយមើលជន់ពួកលួយជួយជួយឆ្លើយផងជន់ពួកលួយអើយតើជន់ពួកលួយចាំដល់ថាចាំដល់តនីបានពួកលួយមែនហើយឆ្លៀតពួកលួយមើលជន់លួយជាតិអើយជន់លួយជាតិលក់ឲ្យគេជន់លួយជាតិលក់ឲ្យបរទេសអ្នកលួយជាតិម្ដងម្ដងចាំតនីចាំលួយមែនចាំមានពេលបានលួយមែនមើលពួកបរទេសឆ្លៀនពៀនអើយពួកបរទេសឆ្លៀនពៀនខ្ញុំនិយាយហ្នឹងដើម្បីបងប្អូន400 540អង្គអ្នកនឹងយល់អើយបរទេសឆ្លៀនពៀនបរទេសឆ្លៀនពៀនឯងចាំតនីបានមកឆ្លៀនពៀនបូរណភាពអធិបតេយ្យខ្មែរមែនហាយ៉ាតនីរហូតណោះឃើញតែតនីតនីតាំងពីសតវត្សទី12រហូតដល់សតវត្សទី17ឥឡូវនោះនៅបន្តឆ្លៀនពៀនសតវត្សទី19សតវត្សទី21នៅតែបន្តឆ្លៀនពៀនទៀតតនីណាពួកបរទេសនេះវ៉េតនីណាឆ្លៀនពៀនខ្មែររហូតមើលជន់ក្បត់ជាតិទាំងឡាយអូយអ្នកអ្នកអត់មានឆ្លៀតទេរាល់ថ្ងៃនឹងក្បត់ជាតិហ្នឹងហ៎មើលជន់មេញទាំងឡាយជន់ដណ្ដើមកៅអីជន់ដណ្ដើមបនស័កជន់ដណ្ដើមទ្រពជន់ឆ្លោះគ្នាដើម្បីទ្រពដើម្បីបនស័កអ្នកចាំតនីបានឆ្លោះគ្នាមែនដណ្ដើមគ្នាហ្នឹងណាហ៎បងប្អូនជន់រួមភាសាអាជន់ក្បត់ជាតិហ្នឹងគូឆ្លៀតអីក៏ឆ្លៀតម៉េចក្បត់ជាតិហ្នឹងលួចជាតិប្លន់ជាតិហ្នឹងហ៎អូខេគេក៏ឆ្លៀតឆ្លៀតស្មើមិនហែឯងវិញស្រឡាញ់ជាតិកាន់តំណេឈប់ឈប់ប្រើភាសាអញ្ចឹងថាស្រឡាញ់ជាតិទៅដេកផ្ទះខំប្រឹងរស់ស៊ីទៅហើយបើបានប្រមូលកូនប្រមូលចៅបានទៅរស់នៅកន្លែងណាដែលខ្លួនឯងមានសុខទៅណាឈប់ខ្ញុំមូខ្ញុំបារម្ភពីជាតិថាស្រលណាស់ហើយតែខ្ញុំមិនដឹងធ្វើយ៉ាងម៉េចខ្ញុំមើលដល់តែខ្ញុំតំណេបានអាចមកទៅមើលមកនិយាយពីជាតិបានស្រលឯនេះហ่าអញឃើញពឹកងាយពឹកងាយចាំឆ្លៀតទៅតោះជន់រួមវាថាតោះឥឡូវខ្ញុំសូមបញ្ជាក់ជាចំណុចកលឹះចុងក្រោយថាពេលដែលការស៊ើបអង្កេតនេះប្រព្រឹត្តទៅដើម្បីឆ្លើយតបណាឆ្លើយតបឆ្លើយតបពេលនេះយល់កន្លែងហ្នឹងណាជត់ជន់រួមភាសាម្សិលមិញបានបកស្រាយហើយណាខ្ញុំមិនបានបកស្រាយឡើងវិញទេសូមស្ដាប់ម្សិលមិញចុះអ្នកស៊ើបអង្កេតគឺជាអង្គការសហប្រយោជន៍ហើយឆ្លើយតបចំពោះបណ្ដឹងឆ្លើយតបចំពោះបណ្ដឹងនៅពេលនោះរណសេរលោកតាសឿនសានបណ្ដឹងអើយបណ្ដឹងបណ្ដឹងនឹងមិនតិចជាងរយទេមានបងប្អូនណាខ្លះដែលជាអតីតតបកងតបរបស់លោកតាសឿនសាននឹងមានតបតាសឿនសានណាជួយសរសេរផងមានឯកសារណាដែលលោកតាសឿនសានធ្វើនៅក្នុងសម័យ9193ណាពួកខ្ញុំកំពុងរកឯកសារនឹងឥឡូវខ្ញុំកំពុងណាត់ជួបជាមួយនឹងលោកតាសឿនស៊ូប៊ីអាយមានលេខទូរស័ព្ទមានអីហើយប៉ុន្តែទេតគាត់មិនទាន់លើកហើយ Facebook គាត់ដូចជាមិនសកម្មទេលោកតាសឿនសុភាដូចជាមិនសូវលេង Facebook បងប្អូនណាមានអីដែលជាប់ពាក់ព័ន្ធជាមួយនឹងចលនារណសេរំរោះប្រជាជនលោកតាសឿនសានអីណាជួយប្រាប់ផងហើយទី2ពួកខ្ញុំព្យាយាមជួបជាមួយនឹងក្រុមរបស់លោកខៀវសំផនពលពតអៀងសារីដែរប៉ុន្តែពេលដែលពួកខ្ញុំទៅដល់ឧត្តមមានជ័យហ្នឹងគឺអត់មានអ្នកណានិយាយជាមួយពួកខ្ញុំទេខ្លាចពួកគាត់ខ្លាចតែពិតជាចង់ដឹងណានៅពេលនោះតើលោកខៀវសំផនប្តឹងអីខ្លះប្តឹងយ៉ាងម៉េចមានឯកសារជាលក្ខជាលីលាក់អសរទេអីជាដើមអញ្ចឹងណាដូចគ្នាជាមួយនឹងរណសេហ្វុនសិនពេចហើយនឹងលោកប្រជាមន្ត្រីកម្ពុជារបស់លោកហ៊ុនសែនជាស៊ីមេនសំរិនពួកខ្ញុំជាយាមសូមជួបមួយលោកតាអឺ
ហៅនាំហុងអត់ដែលបានសុំហូបពេលវេលាជួបជាមួយនឹងលោកលោកទាបាញ់ទេក៏ប៉ុន្តែពិតជាចង់ដឹងណាពួកគាត់សត្វតាភិកីដែរចុះហត្ថលេខាតើពេលនោះគណៈបកប្រជាជនឬក៏ប្រជាមន្ត្រីកម្ពុជាដឹងស្អីខ្លះព្រោះអាពាកដែលប្រឹងតបហើយចង់ដឹងធ្វើអីពលរដ្ឋនឹងចង់ដឹងធ្វើអីកុំឲ្យជន់ដានចាកុំឲ្យជន់នយោបាយអតីតកាលដែលសម្រាប់ខ្មែរជនរួមភាសាជនរួមភាសាអើយជនរួមភាសាបងអ្នកវិភាគឯករាជ្យលពូស៊ីផុនគីមបងវិរៈអ៊ំយ៉ាអញ្ចឹងព្រោះអីនៅក្នុងការសរសេរនេះគេថាគឺត្រូវតែអង្គការសហប្រជាជាតិត្រូវការធ្វើការស៊ើបអង្កេតពាក្យស៊ើបអង្កេតនេះក្នុងន័យយោធាក្នុងន័យតុលាការមិនមែនស៊ើបអង្កេតក្នុងនាមជាបុគ្គលកម្រិតបុគ្គលកម្រិតមេភូមិទេមិនត្រឹមកម្រិតខេត្តមិនត្រឹមកម្រិតជាតិខ្មែរទេកម្រិតសកលលោកគឺអង្គការសហប្រជាជាតិមានទាំងយោធាមានទាំងពីតុលាការដើម្បីធ្វើការស៊ើបអង្កេតសិក្សាស្រាវជ្រាវសួរដេញដោលយួនថាដកចេញដកចេញឯណៅចិនថាដកចេញដកចេញឯណៅអាមេរិកកាំងសូវៀតសៀមថាដកចេញដកចេញឯណៅភាគីហត្ថលេខីទាំងអស់សន្យាដកចេញដកចេញឯណៅព្រោះភាគីរណសិរ្សរំដោះប្រជាជនលោកតាសើមសានប្តឹងទៅអីខ្លះប្តឹងយួនថាយួនមិនដកចេញទេដកចេញតែអាវទេតើបណ្តឹងនឹងដោះស្រាយដល់ណាហើយមួយពាក្យតែឆ្លើយតបឆ្លើយតបនឹងបណ្តឹងទាំងពីរសសេរោណាបង MC រតនាពីរនឹងមានរោពីរចំនួនគឺរោណាពី12 22 42ខ្ញុំទាំងពីរយើងទាំងពីរពីរនឹងរោបើអត់រោគឺនិយាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសណាខ្ញុំធ្វើការងារសង្គមផងធ្វើការងារជាតិផងហើយធ្វើការងារទាំងពីរនេះគឺពីរនឹងរោណាសួរស្ដីអត់រោទេបងប៊ុនធឿនសួរសរៈសួរសរជើងដដាក់ស្អីបានមិនបាច់រោទេព្រោះមិនមែនសួរនំទេគឺបានន័យថាសួរស្ដីនេះសំដៅទៅលើការជម្រាបសួរប្រកបដោយសេរីសួរស្ដីអញ្ចឹងសួរស្ដីនេះគឺសួរមកវិភាគថាសេរីសេរីនឹងមង្គលសេរីនឹងល្អអញ្ចឹងសួរនឹងអត់រោទេសួរមែនរោខ្ញុំសួរសំណួរមួយសូមជម្រាបសួរសួរនឹងមែនរោវិញណាបើសួរស្ដីអត់ទេអញ្ចឹងសូមបញ្ជាក់នៅក្នុងកន្លែងតាពាកឆ្លើយតបនឹងពាកបណ្ដឹងតវ៉ាភាគីណាមួយដកឃ្លាថ្ងៃនេះគឺបញ្យលភាគីនោះនឹងត្រូវស្នើសុំឲ្យផ្ដល់បុគ្គលិករបស់ខ្លួនជូនដំណើរអ្នកស៊ើបអង្កេតរបស់ពន្តាម្សិលមិញបកឲ្យតែខ្ញុំមិនបកឡើងវិញទេដកឃ្លាភាគីនោះនឹងត្រូវស្នើឲ្យផ្ដល់បុគ្គលិករបស់ខ្លួនជូនដំណើរអ្នកស៊ើបអង្កេតអ៊ុនតាហើយលទ្ធផលនៃការស៊ើបអង្កេតបែបនេះនឹងត្រូវបញ្ជូនដោយអ៊ុនតាទៅឲ្យភាគីកម្ពុជាដែលប្តឹងតវ៉ាអញ្ចឹងពាក្យត្រូវបកស្រាយគឺលទ្ធផលនឹងត្រូវស្នើសុំសំទោសលទ្ធផលនៃការស៊ើបអង្កេតសូមជឿនសភាបន្តពាក្យថាសម្រាប់បងប្អូនដែលមានសៀវភៅសូមមើលនៅក្នុងទំព័រ202ទំព័រ202ផ្នែកភាសាខ្មែរហើយអ្នកអត់ទាន់មានសៀវភៅអាចដោនឡូតយកជារូបថតបណ្ដើនៅក្នុង page នៃសញ្ញាសន្តិភាពទីក្រុងប៉ារីសនៅចំណុចអាល់ប៊ុមលទ្ធផលនៃការស៊ើបអង្កេតបែបនេះនឹងត្រូវបញ្ជូនទៅឲ្យអ៊ុនតាឲ្យភាគីកម្ពុជាដែលប្តឹងតវ៉ានិងភាគីដែលត្រូវគេប្តឹងនោះហើយចាំបាច់ត្រូវទៅឲ្យ SNC ពាក្យថាលទ្ធផលលទ្ធៈ
បុកនិងផលពាក្យថាលទ្ធៈនឹងគឺដែលមានហើយដែលធ្វើបានដែលទូលទួលបានដូច្នេះมันអាចសុកសុកទូលទួលបានទេផលផលគឺជាអវ័យដែលបានកើតឡើងបូកជាមួយនឹងលទ្ធៈលទ្ធផលអវ័យដែលបានអវ័យដែលធ្វើចេញមកគឺវាចេញទៅជាលទ្ធផលយើងទូលទួលបានដូច្នេះពាក្យថាលទ្ធផលនៃការស៊ើបអង្កេតដោយសារតែឃ្លានេះគឺតមកពីឃ្លាដើមដែលឃ្លាដើមពីឃ្លាខាងលើមុនដល់ឃ្លានេះគឺបញ្ជាក់អំពីនីតិវិធីនៃការស៊ើបអង្កេតដូច្នេះហើយបានជាគេបញ្ជាក់ដើម្បីឲ្យមានលក្ខណៈគ្រប់តាំងពីទី1យើងមើលអំពីដំណើរការនៃតុលាការពពុះមេត្រានេះគឺជាមេត្រានៃតុលាការស៊ើបអង្កេតហើយអញ្ចឹងលទ្ធផលគឺជាអ្វីដែលក្រោយពីការស៊ើបអង្កេតទទួលបានអ្វីដែលក្រោយពីការប្តឹងផ្ដល់អ្វីដែលក្រោយពីការធ្វើនៅឬក៏ការចាញ់នៅឬក៏ការចាប់នៅអញ្ញាធម៌ទៅស៊ើបរាល់ពាក្យរាល់ពាក្យបណ្ដឹងក៏ដូចជាទៅតាមផុសតាងហើយលទ្ធផលវាចេញថាវារកឃើញ1 2 3 4អញ្ចឹងនោះគឺហៅថាលទ្ធផលប៉ុន្តែប្រសិនបើយើងទៅមើលអំពីដំណើរការនៅក្នុងតុលាការនៃការស៊ើបអង្កេតមួយនេះវិញទី1គឺត្រូវមានការផ្ដល់ឬក៏ត្រូវបានទទួលនៅព័ត៌មានឬក៏បើទទួលបាននៅព័ត៌មានបើទទួលបាននៅពាក្យបណ្ដឹងតវ៉ាពីភាគីណាមួយអញ្ចឹងមិនន័យថាក្នុងតុលាការមួយប្រសិនបើមានព័ត៌មានឬក៏ពាក្យបណ្ដឹងគេមិនទុកពាក្យបណ្ដឹងឬក៏ព័ត៌មានដែលបានលេចឮដែលបានដឹងនោះទុកចោលទេពីព្រោះតុលាការស៊ើបអង្កេតឬក៏តុលាការគឺជាកន្លែងចាត់វិធានការគឺជាកន្លែងរកយុត្តិធម៌អញ្ចឹងមានពាក្យបណ្ដឹងមានព័ត៌មានហើយគេត្រូវយកពាក្យបណ្ដឹងនិងព័ត៌មានទាំងអស់នោះទៅធ្វើការរករោគទៅធ្វើការស្រាវជ្រាវទៅធ្វើការស៊ើបអង្កេតនេះឯងបើត្រូវជួបនៅសាក្សីប្រមាណទៅជួបនៅអ្នកពាក់ព័ន្ធប្រមាណជួបនៅកងកម្លាំងយោធាណាខ្លះទៅដល់តំបន់នឹងដើម្បីទៅរករោគថាមានលេខជំនួយយោធាពិតមែនទេមាននៅមិនទាន់បានបញ្ឈប់នៅការផ្ដល់ជំនួយយោធាឬក៏មិនមានការដកកងកម្លាំងបរទេសពីព្រោះនៅតាមមជ្ឈបាយតាមផ្លូវទឹកផ្លូវគោកផ្លូវអាកាសក៏មិនឃើញថាដកចេញឧទាហរណ៍អញ្ចឹងចំណុចទី3គឺជាចំណុចចុងក្រោយថាលទ្ធផលនៃការស៊ើបអង្កេតគឺវាលទ្ធផលនេះมันសុកសុកវាបានលទ្ធផលទេលុះត្រាតែធ្វើទៅបានលទ្ធផលលុះត្រាតែយកពាក្យបណ្ដឹងលុះត្រាតែយកករណីលុះត្រាតែយកព័ត៌មានដែលទទួលបានយកទៅធ្វើការស៊ើបអង្កេតហើយពេលដែលមានការស៊ើបអង្កេតអ្វីដែលបានចេញពីការស៊ើបអង្កេតដែលយើងហៅថាយកករណីទៅធ្វើការស៊ើបអង្កេតនោះតើស៊ើបអង្កេតបានអ្វីខ្លះតើរកការពិតបានអ្វីខ្លះដែលនេះគឺហៅថាលទ្ធផលនេះឯងចា៎បងប្អូនដែលកំពុងសួរសំណួរក្រៅអំពីពាក្យក្រៅអំពីខ្លឹមសារឃ្លានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបន្តសរសេរសំណួរមកចោះតែខ្ញុំមិនឆ្លើយពេលព្រឹកទេល្ងាចបានឆ្លើយអញ្ចឹងខ្ញុំនឹងស្រង់នៅសំណួរទាំងឡាយដែលសំខាន់យកទៅឆ្លើយពេលល្ងាច5កន្លះ7កន្លះដឹងថាពេលខ្ញុំកំពុងនិយាយទៅបងប្អូនដឹកឃើញក៏សរសេរទៅអ្នកខ្លះបានស្ដាប់តែព្រឹកមិនអាចស្ដាប់ល្ងាចប៉ុន្តែនេះគឺជាកម្មវិធីនិយាយអំពីពាក្យខ្លឹមសារបើយើងមិនយល់នៅពាក្យខ្លឹមសារអត្តន័យទេនៅតែខំប្រឹងតវ៉ាដូចតែមនុស្សខំប្រឹងទិញថ្នាំគីមីមកបាញ់ជំនួយការផ្លែទៅនឹងដើមស្វាយមួយដើមអញ្ចឹង
ឬក៏មួយចំការអញ្ចឹងខំប្រឹងបាញ់តែស្លឹកត្រួយផ្កាឲ្យវាលាស់តែដួងស៊ីដើមអស់រលីងហើយស៊ីដើមមកលីងស៊ីតែសំបកស៊ីតែសាច់មិនអីទេស៊ីក្លឹមមកលីងផ្កាចាប់ដើមស្វិតស្រពូនស្លឹកជ្រុះអូយអញអាចអញបាញ់ឆ្នាំបាញ់វឹបលាស់ខ្ចីប៉ុន្តែលាស់តែត្រួយត្រឹមតែមកតងទេតែដើមដួងស៊ីចិត្តរលំហើយឯរឹសវិញអាលួយរឹសវិញវាត្រាំទឹកវាប៉ាំទឹកវាអាលួយអត់គិតថែរក្សារឹសថែរក្សាដើមទើបស្លឹករលាស់ទេបងប្អូនមួយចំនួនដែលបងប្អូនសួរខ្ញុំបញ្ជាក់ថាសំណួរមួយចំនួនគឺស្លឹកហើយនឹងត្រួយទេហើយនឹងអ្នកខ្លះសួរសំណួរផ្លែទៅទៀតអត់ទាន់ចេញក្តាប់ទេប៉ុន្តែសួររឿងផ្លែទៅហើយចេញយកផ្លែអ្នកខ្លះដណ្ដើមផ្លែគ្នាហូបទៅទៀតអញទុំអញទុំអញអានោះថាអត់ទេទុកចាស់ទៅចាស់ទៅអញយកទៅធ្វើទឹកស្ករស៊ីឆ្ងាញ់ណាអត់ទេខ្ចីវិញខ្ចីនោះអត់ទាន់ដាក់លីអានោះវាឆ្ងាញ់ជាងតែផ្កាអត់ទាន់ផ្កាជ្រុះរហូតផ្កាក្តាប់ជ្រុះរហូតអត់តែមើលឫសទេអញ្ចឹងមិនបានមើលស្រាលថាសំណួរបងប្អូនមិនសំខាន់ទេប៉ុន្តែបកស្រាយល្ងាចព្រឹកសួរពាក្យតើយល់កិច្ចព្រមព្រៀងនឹងនៅព្រោះមូលហេតុបើបងប្អូនមិនចេះឫសមិនចេះថែរក្សាឫសនឹងដើមរបស់ស្វាយទេទោះបីជាបងប្អូនមានថ្នាំពីអតិទេពមកពីលើមេឃឬក៏ហែកជ្រែកដីមានអារុកអរិយអ្នកតាណាដែលហែកយកថ្នាំយកមកបាញ់ថែរក្សាជួយនំការក៏គង់តែរលំរលាយក្នុងរយៈពេលខ្លីណាមួយមិនយូរថែរក្សាគល់ស្វាយនឹងដើមស្វាយផងបើថែជួយវាត្រូវហើយថែស្លឹកវាត្រូវហើយប៉ុន្តែត្រូវជារៀនថែរក្សាដើមនឹងគល់ផងឬផងណាឥឡូវខ្ញុំកំពុងស្រោចគល់កំពុងតែឆ្កឹះដួងចេញអំពីដើមស្វាយអញ្ចឹងខ្ញុំគ្មានពេលវេលាគ្រប់គ្រាន់ក្នុងការទៅនិយាយស្លឹកនិយាយជួយនៅឡើយទេចឹងហើយបាននិយាយបងប្អូនខ្លះថាសួររឿងថាលោកសំស៊ី9វិជ្ជាមកអត់ខ្ញុំឲ្យទៅសួរលោកសំស៊ីថាខ្ញុំឆ្លើយអើបើសួរលោកសំស៊ីផងដូចម្សិលមិញម្សិលថ្ងៃអញ្ចឹងសួរនរណាក្បត់ជាតិនរណាក្បត់ជាតិចង់សួរចង់ដឹងថាលោកសំស៊ីប្រជាពិធទទៅសួរលោកសំស៊ីទៅសួរស្អីខ្ញុំមិនលោកសំស៊ីផងសួរខ្ញុំមិនកើតសួរថាតើលោកហ៊ុនសែនរាល់ថ្ងៃដឹកនាំប្រទេសក្បត់ជាតិឬក៏អត់សួរលោកហ៊ុនសែនសួរស្អីខ្ញុំលោកហ៊ុនសែនច្បាស់អ្នកឆ្លើយមែនទេបងប៊ុនប៊ើបងកម្មករស្រុកថៃណាសូមបន្តជនរួមភាសាពាក្យថាលទ្ធផលនៃការស៊ើបអង្កេតលទ្ធផលសុភាពបញ្យលពាក្យតាមបច្ចារណក្រមហើយហើយបញ្យលខ្លឹមសារផ្នែកខ្លះរបស់កិច្ចព្រមព្រៀងហើយសុភានឹងបន្តបញ្យលពាក្យខាងក្រោយទៀតតែខ្ញុំសូមបញ្ជាក់នៅពាក្យថាលទ្ធផលនេះបន្តិចជនរួមភាសាអើយមើលពាក្យខាងដើមនឹងណាខ្ញុំអានបន្តិចនៅពេលដែលការស៊ើបអង្កេតប្រព្រឹត្តទៅដើម្បីឆ្លើយតបចំពោះបណ្ដឹងតវ៉ារបស់ភាគីណាមួយអាលទ្ធផលនៃការស៊ើបអង្កេតគឺជាលទ្ធផលដែលកើតពីការបណ្ដឹងមិនមែនលទ្ធផលដែលអូនតាក់សម័យសម័យអង្គុយទៅសេទេបញ្ជាក់ណាពាក្យលទ្ធផលនេះទៅមើលវចនានុក្រមជួនណាត់យល់ហើយយល់ពាក្យខ្មែរប៉ុន្តែមិនយល់ខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេលទ្ធផលនេះគឺជាលទ្ធផលចេញពីការស៊ើបអង្កេតការស៊ើបអង្កេតហ្នឹងដែរការស៊ើបអង្កេតកើតចេញពីការប្តឹងលោកខៀវសំផនដកខ្លួនចេញឆ្នាំ92មិនសុខចិត្តមិនព្រម
ដែលថា $23.91 គឺពេលចុះហត្ថលេខាភ្លាមយួនថាដកចេញលោកជាស៊ីមហ៊ុនសែនហេងសំរិនឈប់ទទួលជំនួយយោធាពីយួនពីសូវៀតនិងសម្ព័ន្ធមិត្តរួនសម្ព័ន្ធមិត្តសូវៀតលោកខៀវសំផនមើលថាអត់ដកចេញទេក្រមប្រជាគុំកម្ពុជាប្រជាធិបតេយ្យរបស់លោកពលពតអេកទីសំផនអត់ព្រមមិនព្រមពីព្រោះការដកចេញដកចេញតែអាវអត់មានដកចេញជាកងកម្លាំងយោធាទេថាការរំសាយបន្ទាយកងទ័ពអត់រំសាយទេរំសាយតែអាណាដែលនៅចំពោះមុខគេឃើញអាវបន្ទាយកងទ័ពណាដែលលាក់មិនព្រមមិនព្រមរំសាយអញ្ចឹងលោកខៀវសំផនដកខ្លួនចេញអញ្ចឹងមានការប្តឹងច្រើនណាស់អេពេលដែលលោកខៀវសំផនដកខ្លួនចេញពីកិច្ចព្រមព្រៀងហ្នឹងគឺខុសហើយលោកខៀវសំផននឹងត្រូវកាត់ទោសអញ្ចឹងបានគេបង្កើតតុលាការខ្មែរក្រហមណាណាគេគ្រប់កិច្ចព្រមព្រៀងខ្លះចឹងសម្រាប់ចេះរកគ្រប់ទេបើសម្រាប់ចេះរកគ្រប់ហេតុអ្វីបានជាបង្កើតរដ្ឋាភិបាលដែលមានយុរ៉ាន់ត្រៃ2ទៅចរចាជាមួយអ៊ុនតាក់ទៅចរចាជាមួយស៊ូស៊ីអាកាស៊ីឲ្យចេញពីកម្ពុជាហើយចាប់ភាគីលោកហ៊ុនសែនជាស៊ីមេនសម្រិនតើគ្រប់កិច្ចព្រមព្រៀងទេបើគ្រប់ហេតុអ្វីបង្កើតអភិគមនៅខាងក្រៅខាងកើតទន្លេមេគង្គមិនទទួលយកលទ្ធផលរបស់ឆ្នោតលោកតាសឿនសានលោកតាសឿនសានមិនធំតែប្រឹងភាគីខ្មែរលោកហ៊ុនសែនជាស៊ីមេនវិញទេក្រុមរណសិរ្សរំដោះប្រជាជនលោកតាសឿនសានប្តឹងអ៊ុនតាក់ទៀតប្រកអន្តអត់គោរពកតាបកិច្ចមិនអព្យាក្រឹតមិនប្រកាន់យកគោលការណ៍ដែលខ្លួនបានសន្យាលោកថាសិនសានប្រឹងទាំងអន្តលោកខៀវសំផនក៏ប្រឹងអន្តដែរប្រឹងអង្គការសហប្រជាជាតិដែលបានអនុវត្តកិច្ចព្រមព្រៀងដឹងថាស្រូនបានព័ត៌មាននឹងពីណាមកទេជនរួមសាសដឹងថាស្រូនបានព័ត៌មានពីអញ្ចឹងមកពីណាទេកើតអត់តាន់ទេកិច្ចព្រមព្រៀងសន្តិភាពកូនកៅទៅមួយខ្ញុំទើបកើតបាន8 9ឆ្នាំជិត10ឆ្នាំសពីទើបកើតបាន2ខែជាង73ខែតើពួកយើងបានព័ត៌មានពីណាមកឆ្ងល់ទេឆ្ងល់មិនក៏ដឹងថាលោកតាសឿនសានក៏ដឹងលោកខៀវសំផនក៏ដឹងហើយលោកហ៊ុនសែនក៏ដឹងអូនតាក់ដែរលោកហ៊ុនសែនកប្រជាមិត្តកម្ពុជាណាមិនតែលោកហ៊ុនសែននេះគឺក្រមប្រជាមិត្តកម្ពុជាដឹងអូនតាក់ដែរដឹងរឿងអីដឹងរឿងអូនតាក់អយុត្តិធម៌ដឹងរឿងអូនតាក់អត់អព្យាក្រឹតកាន់ជើងសម្ដែងសារុជាងទោះបីអូនតាក់កាន់ជើងកាន់ជើងប៉ុន្តែជាការប្តឹងជាការចោទប្រកាន់ហើយក្រមប្រជាមន្ត្រីកម្ពុជាក៏ប្តឹងថាខៀវសំផនពលពតអៀងសេរីនេះមិនបានទម្លាក់អាវុធចុះហើយចិននៅតែបន្តផ្តល់ជំនួយមកឲ្យពលពតអៀងសេរីខៀវសំផនអត់ឈប់ទេទៅស្រាប់រដ្ឋប្រហារ97តិចរដ្ឋប្រហារ97ពេលដែលរដ្ឋប្រហារហើយជេក្រមលោកហ៊ុនសែនជេសម្ដេចសីហនុផ្អើលពេញប្រទេសហ្នឹងជេចិនជេអីផ្អើលពេញប្រទេសហ្នឹងថាចិននៅផ្ដល់ជំនួយឲ្យរណសិរ្សហ្វុនពេញនៅផ្ដល់ជំនួយមកឲ្យកម្ពុជាប្រជាធិបតេយ្យដើម្បីរំព្រោះរំលំរដ្ឋាភិបាល93 98ហ្នឹងឡាក់ចាស់ស្រូនបាននឹងមកវិញណាណាបងអាកោនភាសាថៃថាបន្ទាប់ពីស្ដាប់ស្រូនហើយបងដេកលេងលក់បងបាត់ភ្លាមបងធ្វើអញ្ចឹងបងប្រកាសជាសុខភាពអត់ល្អទេបងសុខភាពអត់ល្អទេបើស្ដាប់ពួកខ្ញុំហើយធ្វើឲ្យបងដេកអត់លក់អញ្ចឹងបងប្រកាសជាខូចសុខភាពហើយបងណាសម្រាប់ខ្លះយូយូស្ដាប់ពួកខ្ញុំម្ដងបានហើយធ្វើមួយអាទិត្យម្ដងអីទៅដេកអត់លក់តែមួយថ្ងៃបងមិនសូវខូចសុខភាពតែបើបងស្ដាប់ខ្ញុំហើយបងដេកមិនលក់អញ្ចឹងអណត្តណាខ្ញុំដឹងថាបងស្ដាប់ហើយធ្វើឲ្យបងឈឺចាប់ធ្វើឲ្យបងពិបាកចិត្តធ្វើឲ្យបងនៅមិនស្ងៀមត្រូវតែធ្វើអីធ្វើអីណាបងដិនឆាងលោកអ៊ំសៀតសុកនេះប្រាប់អំពីក្បួនពួកខ្ញុំនិយាយបន្តិច
ពួកខ្ញុំក្បួននៃការនិយាយហ្នឹងឈរនៅលើគោលការណ៍3គោលការណ៍ទី1យកច្បាប់យកមកនិយាយគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគោលការណ៍ទី2សិលធម៌សមាធិបញ្ញាគឺយកហេតុនិងផលគោលការណ៍ទី3ដែលពួកខ្ញុំនិយាយគឺនិយាយអំពីដំណោះស្រាយអញ្ចឹងពួកខ្ញុំនិយាយរឿងហេតុអីបានជាដូចជាដឹងច្បាស់ម៉េះកើតមិនទាន់ផងមិនក៏ដឹងរឿងហ្នឹងម៉េះគឺពួកខ្ញុំនិយាយតាមហេតុនិងផលគេហៅថាតកវិជ្ជាក៏បានភាសាវប្បធម៌ណាបងអង្គសម្រាប់បងសុផាតសែបងសំអល់អនហេតុអីមិនដឹងឥឡូវយើងសួរអញ្ចែយើងទៅសួរសិនរដ្ឋប្រហារ93អឺ97រដ្ឋប្រហារ97យើងនិយាយពីផលអានឹងផលអារដ្ឋប្រហារនឹងជាផលចុះហេតុអីមានរដ្ឋប្រហារក្នុងកិច្ចព្រមព្រៀងឲ្យដកកងកម្លាំងយោធារំសាយកងកម្លាំងយោធាដកអាវុធគ្រឿងអាវុធយុទ្ធភ័ណ្ឌដកអស់ហើយចុះបានកំភ្លើងមកណាបាញ់គ្នាឆ្នាំ97ឃើញទេអញ្ចឹងបាននេះថា91 93អត់អនុវត្តអនុវត្តក៏ដោយប៉ុន្តែអនុវត្តវាអត់ត្រូវអត់ត្រូវត្រង់អត់តាមក្បួនដែលសរសេរទី2ហើយដើម្បីរដ្ឋប្រហារ97ហើយខាងភៀកគីលោកហ៊ុនសែនជាសៀមហេងតម្រិនជាចិនរហូតជាសម័យចនុជាលោកពលពតអ៊ីងសេរីគីសុផានជាបន្តជាជាហើយវាយប្រហារគ្នាទៀតឯភៀកគីលោកពលពតអ៊ីងសេរីគីសុផានភៀកគីសម័យចនុជាដែរជាលោកហ៊ុនសែនជាសៀមហេងតម្រិនហើយជាយួននៅខាងក្រោយ97ហើយហ្នឹងអញ្ចឹងបានន័យថាកិច្ចព្រមព្រៀងសន្តិភាពវិកលប្រទេសអត់អនុវត្តពួកកិច្ចព្រមព្រៀងឲ្យដកកងកម្លាំងយោធាបរទេសហើយតាដកចំនួនយោធាបរទេសមិនកណ្ដៅជេរទៀតអានឹងបរទេសមិនលូកដៃប៉ុន្តែគេចេះជេរណាឃើញទេអ្នកឯងយកអីមកនិយាយមាត់ខ្ញុំនិយាយហេតុធម្មតាណានៅសុកសុកហ្នឹងអង្គុយជេរអត់ហេតុទេវាប្រកាសជាមានហេតុតែបើជេរវាមិនដាណានៅសុកសុកមានកំភ្លើងបាញ់គ្នាទាំងទាំងទេមានហេតុតែបានកំភ្លើងមកដល់ដៃក្របបៃក្របមិនស្ូវយន់ហោះកន្ទុំរុយកប៉ាល់អីហ្នឹងមកបាញ់គ្នាពេញហ្នឹងពេញណាពេញដៃ97 98ហ្នឹងកុំអាងដល់ខ្លួនឯងចេះតែមានហេតុផលផ្ទាល់ខ្លួនចុះបើអានេះវាហេតុតែមកវាឃើញកំភ្លើងហើយវាមិនដាណានៅសុកសុកកំភ្លើងនឹងជប់ហោះបាញ់នេះវិឈរកំភ្លើងចូលមកដល់ដៃបាត់បាញ់នៅនេះមានដែរណាបងតាបនព្រោះហេតុនឹងផលបើយើងឃើញផលហើយយើងអង្គុយគិតទៅឃើញហេតុដែរឧទាហរណ៍ខ្ញុំរស់ដល់ថ្ងៃនេះបានន័យថាម្សិលមិញខ្ញុំបានរស់ដែរម្សិលមិញខ្ញុំរស់ទេរស់សប្តាហ៍មុនខ្ញុំរស់ទេរស់ចាស់ឆ្នាំមុនខ្ញុំរស់ទេរស់ចាស់20ឆ្នាំមុនខ្ញុំរស់ទេរស់ចាស់មក30ឆ្នាំមុនខ្ញុំរស់ទេរស់ព្រោះឥឡូវខ្ញុំអាយុ38គិតអត់ខ្ញុំអាចដឹងថាខ្លួនឯងរស់ថ្ងៃហ្នឹងបានមកពីខ្ញុំរស់ម្សិលមិញរស់ម្សិលថ្ងៃបានរស់តាំងពី37 38ឆ្នាំមុនណ៎ខ្ញុំអាចមកនិយាយកិច្ចព្រមព្រៀងសន្តិភាពពីកងប៉ារីសខ្ញុំអត់ចេះមកនិយាយកើតទេចេះតែថាកើតទេណាបើចេះតែថាអាចយកមេត្តាមកនិយាយចាញ់ទេអាចយកអសនៅក្នុងនឹងយកមកនិយាយកើតទេអញ្ចឹងមកពីខ្ញុំចេះមកពីខ្ញុំយល់មកពីខ្ញុំមានឯកសារផ្ោះតាងអានឹងឲ្យរកហេតុជន់រួមភាសាហើយយល់ពាក្យហេតុទេខ្ញុំមានសុភាមានមកពីយើងមានម៉ែមានឪម៉ែឪយើងជាអ្នកបង្កើតយើងម៉ែឪជាហេតុយើងជាផលម៉ែឪយើងមកកើតចេញពីជីដូនជីតាយើងម៉ែឪយើងជាហេតុជាផលជីដូនជីតាយើងជាហេតុប៉ុណ្ណឹងចុះបងវិរៈច័ន្ទបើនិយាយអំពីច្បាប់ទៅជាខ្លាចចោះចោលដែលប្លន់ជាតិខ្មែរនោះមិនក៏ហ៊ានម្លេះអរគុណហើយសម្រាប់ដែលបងខ្លាចពួកខ្ញុំមានគ្រោះថ្នាក់ប៉ុន្តែបង
រវាងចោរទៅលួចគេហើយនឹងអ្នកដែលការពារទ្រព្យហេតុអ្វីបានជាពេលដែលម្ចាស់ទ្រព្យចេញមកការពារទ្រព្យបែរទៅជាប្រាប់ម្ចាស់ទ្រព្យថាប្រយ័ត្នមិនក៏មិនទៅប្រាប់ចោរថាឯងទៅលួចគេហើយប្រយ័ត្នងប់គេចាប់ងក់គេចាប់ទ្រព្យគេវាយគេសម្លាប់ឯងឃ្លាមិញនេះគួរតែទៅប្រាប់ចោរអាចោរហើយឯងមុននឹងចូលលួចតែគេឯងប្រយ័ត្នព្រោះពាក្យថានិយាយឲ្យប្រយ័ត្នវាគួរតែប្រាប់អ្នកដែលកំពុងតែល្មើសច្បាប់มันគួរប្រាប់អ្នកដែលកំពុងតែនិយាយអំពីច្បាប់ទេនិយាយអញ្ចឹងមិនមែនបានន័យថាពួកខ្ញុំមិនគ្រប់គ្រងគំនិតបងថាបងចង់ឲ្យពួកខ្ញុំប្រយ័ត្នទេណាប៉ុន្តែស្ដាប់ខ្លួនឯងនៅពេលណាដែលយើងជាមនុស្សដែលស្រឡាញ់ជាតិអាយុមកប៉ុណ្ណឹងស្ថានភាពដូចបងអញ្ចឹងយើងស្រឡាញ់ជាតិហើយយើងខ្លាចនិយាយច្បាប់ទៅហើយយើងមកប្រាប់ពីនេះហេកុំនិយាយហេកុំនិយាយហេកុំនិយាយច្បាប់ហ่าអូនិយាយច្បាប់ពីគេបាញ់ឯងចោលហេមិនអញ្ចឹងទេអូឯងប្រកាសហើយឯងចាំមើលទៅឯងហ៊ានទៅប្រឆាំងជាមួយនឹងគេឯងប្រកាសជាងាប់ហើយឯងយកច្បាប់មកនិយាយអញ្ចឹងឯងគេថាគេចាប់ដាក់គុកហ่าហើយឯងគេគំរាមកំហែងឯងគេសម្លាប់ឯងមិនខានទេយើងជាអ្នកស្រឡាញ់ជាតិហើយយកច្បាប់យកមកនិយាយបែរតែជាខ្សឹបដាក់គ្នាឯងនិយាយច្បាប់ប្រយ័ត្នងាប់មិនមែនគំនិតបងអត់ត្រូវទេប៉ុន្តែយកទៅគិតពិចារណាបន្តិចដល់ពេលអាចោដែលវាលួចប្រទេសវិញទៅនិយាយពីជនក្បត់ជាតិវិញខ្ញុំវគូជាអ្នកស្នេហាជាតិប៉ុន្តែថ្ងៃថ្ងៃលក់ខ្ទេចលក់ទីក្បត់ជាតិបំផ្លាញជាតិហើយមនុស្សមើលឃើញមនុស្សស្ដាប់ឮតែទៀតអត់មានអាណាតាហាមចោចោពេលចោឯងលួចចឹងចោឯងប្រយ័ត្នប្រយ័ត្នប្រយ័ត្នណាកុំចេះតែលួចអីឲ្យគេឃើញចឹងដូចភ្នំចឹងកុំកាយឲ្យគេឃើញពេលកាយចឹងកាយយប់យប់ហើយត្រូវតែអូអីបាំងណាពេលកាយកុំលះណាលេងកាយភ្នំមួយចឹងមូលឯកាយកដាលវាចឹងហើយលមលមហើយលួចតលីលួចបង់បួលួចកោះលួចសមុទ្រអីហ្នឹងហើយលួចកុំធ្វើចឹងប្រយ័ត្នគេបាញ់ឯងចោលទៅអាសាខ្សប់ដាក់ទៅជាចោលព្រោះចោលបានវាត្រូវគួរថាហេតុអ្វីបានជាយើងការពីជាតិដល់យកច្បាប់ជាគោលយកសិលធម៌សមាធិមកប្រើបែរទៅជាយើងខ្ញុំដាក់តជាគ្នាហើយនេះអាយុអញ្ចឹងស្ថានភាពដូចបងដសេមិញហ្នឹងនេះគឺកម្រិតចំណេះដឹងប៉ុណ្ណឹងផងដែលយើងនិយាយច្បាប់យើងមកខ្ញុំដាក់គ្នាថាកុំឲ្យនិយាយកុំនិយាយខ្លាំងពេកកុំនិយាយចាំពេកចោះតម្រាំតែបងប្អូនដែលអាយុប្រហែលយើងដែរស្ថានភាពរស់នៅដូចយើងអញ្ចឹងអាយុ25 30ឆ្នាំឬក៏អាយុ18ឆ្នាំ50ឆ្នាំដែលគាត់ខ្វល់តែរឿងកាពះគាត់ខ្វល់តែរឿងឆ្នាំបាយគាត់ខ្វល់តែរឿងពូចពងគ្រួសារគាត់គាត់ហត់តែអត់និយាយច្បាប់ហ្នឹងហើយមានអត់មានអីគាត់តែមិននិយាយច្បាប់ទៀតហើយមានអីគាត់ទៅការពារច្បាប់ទៀតគាត់ហត់តែអត់ដែរអាណាអីអីទៅឲ្យតែគ្រួសារអញរស់ឲ្យតែគ្រួសារអញរីកចម្រើនចាប់ហើយអញដឹងតែមករស់សិនណោចាប់បាត់យើងជារយៈស្រឡាញ់ជាតិយើងខ្លាចជាតិរដួលរលំរលាយមានសង្គ្រាមកើតឡើងដូចមុន91ជន់ដានចាស់ដដែលយើងមិនការពារច្បាប់ផងយើងមិននិយាយអំពីច្បាប់យើងមិនហ៊ានលើកអំពីច្បាប់ផងចាស់តម្រាំតែកូនក្មេងដែលទើបអាយុ10ឆ្នាំថ្ងៃនេះអាយុ5ឆ្នាំថ្ងៃនេះទើបកើតម្សិលមិញតើគាត់ចេញមកការពារជាតិយ៉ាងម៉េចគាត់ចេញមកការពារច្បាប់យ៉ាងម៉េចគាត់មកនិយាយច្បាប់យ៉ាងម៉េចទូណាខ្ចីណានៅរឿងចៅណាស់ទៅរៀនហើយចាស់កូនក្មេងនឹងកើត10ឆ្នាំទៀតនោះកូនក្មេងនឹងកើត20ឆ្នាំទៀតនោះតើគាត់ចេញមកកើតងាមកយ៉ាងម៉េចងាមកអត់ដីនៅងាមកអត់មានដីស្រែចម្ការធ្វើងាមកធ្វើខ្ញុំកញ្ចាស់គេងាមកប្រទេសរបស់ខ្លួនឈ្មោះថាកម្ពុជាក៏ប៉ុន្តែអំណាចពលរដ្ឋអត់មានហើយចាំពួកគាត់ហ่ะមើលជន់រួមភាសាបងអរគុណបំណងល្អរបស់បងហើយអរគុណណាស់ប៉ុន្តែខ្ញុំត្រូវតែឆ្លើយសំណួរនឹងឲ្យបងខ្លួនឯងក៏យកទៅរំលឹកខ្លួនឯងផង
ឲ្យបងប្អូន577អង្គអ្នកពិចារណាផងបើពួកយើងថាយើងស្រឡាញ់ជាតិហើយយកច្បាប់មកនិយាយគឺជារឿងខ្លាចគេសម្លាប់ខ្លាចគេសំពងខ្លាចគេសម្លុតគម្រាមកំហែងតើនរណានិយាយច្បាប់ចំនួនខ្មែរមើលនរណានិយាយច្បាប់ខ្មែរចំនួនខ្មែរឲ្យយួនមកនិយាយចំនួនឲ្យចិនឲ្យអាមេរិកកាំងឲ្យបរទេសឲ្យជន់ក្បាត់ជាតិឲ្យជន់លក់ជាតិឲ្យជន់បំផ្លាញជាតិឲ្យចារកិច្ចឲ្យនរណាឲ្យនរណាឲ្យនរណាបងសេងតុងបងទេសុងបងប៊ុនណាធឿនលោកអូវហេរីបងម្ចាស់ខ្ទមជន់រួមភាសាប្រាប់អូនផងប្រាប់ក្មួយផងប្រាប់ពូផងប្រាប់ខ្ញុំព្រះករុណាផងប្រាប់ផងបងណាណាហេរ៉ូបងបរិយរស្មីគង្គាបងនុតច័ន្ទប្រាប់ខ្ញុំផងបងអៀងភាសាតោះសូមបញ្ជាក់នៅឃ្លាខាងដើមថាលទ្ធផលនៃការស៊ើបអង្កេតគឺជាលទ្ធផលដែលកើតចេញពីការប្តឹងអញ្ចឹងពួកខ្ញុំកំពុងរោដូចនេះហើយនេះហើយគឺជាចំណុចដែលពួកយើងត្រូវប្តឹងប្តឹងទៅអង្គការសហប្រជាជាតិប្តឹងរោគឯកសារក្នុងនាមជាពូជសាសន៍ខ្មែរក្នុងនាមជាម្ចាស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយក្នុងនាមជាម្ចាស់ដែលត្រូវចងអល់មុខអ្នកអនុវត្តកាតព្វកិច្ចអ្នកឯងចាយលុយអស់ប្រមាណជា73កោត73,000លានដុល្លារអ្នកបានយកជីវិតខ្មែរការ៉ាល់ជាង3លានអ្នកអ្នកបានយកឈាមញើសទឹកភ្នែកខ្មែរការ៉ាល់ទូទាំងសកលលោកឲ្យតែខ្មែរខ្មែរយំខ្មែរសោកខ្មែរសៅខ្មែរតក់ស្លុតខ្មែរមានជំងឺបាក់ស្បាតខ្មែរមកប្រាប់ពួកខ្ញុំតែក្មេងៗចំនួនក្រោយទៅទៀតថាឯងកូនឯងក្មួយឯងប្អូនឯងកូនសិស្សឯងអាពួកម៉ាឯងកុំធ្វើនយោបាយប្រយ័ត្នងាប់ប្រយ័ត្នគេសម្លាប់ប្រយ័ត្នគេធ្វើបាបទៅជាម្ចាស់ប្រទេសខ្លាចធ្វើនយោបាយហើយដើរប្រាប់គ្នាកុំឲ្យធ្វើនយោបាយទៅវិញបណ្ឌិតមួយចំនួនបុគ្គលមួយចំនួនដែលមានប្រជាប្រិយភាពបែរទៅជាដើរប្រាប់ពលរដ្ឋកុំឲ្យធ្វើនយោបាយបើមិនធ្វើនយោបាយតើយើងមិនដឹងថាមេដឹកនាំដឹកនាំនយោបាយឬក៏ដឹកនាំជ្រូកដឹកនាំឆ្កែបើធ្វើនយោបាយមិនដឹងថាមេដឹកនាំនយោបាយឬអត់យើងមានអីប្រៀបធៀបបើចេះនយោបាយបើធ្វើនយោបាយទៅថ្ងៃក្រោយយើងមានឱកាសដឹកនាំជាតិខ្លួនឯងដែរចុះបើយើងអត់ចេះផងយើងអត់ចេះឆុងកាហ្វេទេហើយយើងនៅក្នុងហាងមួយតែជាហាងកាហ្វេចុះថ្ងៃក្រោយបើមានឱកាសទៅដឹកនាំហាងកាហ្វេហ្នឹងអត់ចេះស្អីក៏អត់ចេះដែរតែបើយើងចេះឆុងកាហ្វេយើងចេះមើលការខុសត្រូវហាងកាហ្វេទាំងមូលទោះបីជាមិនចេះឆុងក៏ដោយមិនចេះធ្វើមិនមានឱកាសធ្វើក៏ដោយក៏នរណាធ្វើខុសធ្វើត្រូវអីក្នុងនាមជាម្ចាស់ហាងគេដែរយើងដឹងយើងអាចដឹងយើងអាចព្រួយពិនិត្យបានជន់រួមភាសាជន់រួមភាសាជន់រួមជាតិតលទ្ធផលគឺលទ្ធផលកើតចេញពីការប្តឹងគឺបណ្ដឹងរបស់លោកហ៊ុនសែនជាស៊ីមេនចំនួនប្រមាណបណ្ដឹងរបស់លោកខៀវសំផនពលពតអៀងសេរីប្រមាណបណ្ដឹងរបស់រណសេរំដោះប្រជាជនរណសេរំដោះជាតិចលនាមូលីកាតើបណ្ដឹងទាំងឡាយនៅឯណាហើយដោះស្រាយយ៉ាងម៉េចលទ្ធផលកើតទៅកន្លែងណានេះគឺជាចំណែកដែលសំខាន់ត្រូវពន្យល់សូមពន្យល់ពាក្យមួយទៀតត្រង់ថាបែបនេះពីព្រោះពាក្យបែបនេះសំខាន់ណាស់នៅក្នុងការបញ្ជាក់ត្រង់ថាលទ្ធផលនៃការស៊ើបអង្កេតបែបនេះពាក្យថានេះគឺសំដៅទៅដល់ការចងអល់បង្ហាញអវ័យដែលភ្លាមភ្លាមការចងអល់បង្ហាញអវ័យដែលនៅក្បែរហើយពាក្យថានេះគឺជាការចងអល់បង្ហាញអវ័យដែលទៅនឹងធ្វើឲ្យភ្លាមហើយគេនិយាយឃ្លាមួយទៀតពាក្យមួយទៀតរបស់ជំនួស
ឲ្យមួយទៀតគ្រាន់តែគេមិនប្រើពាក្យដដែលអញ្ចឹងពាក្យថាលទ្ធផលនៃការស៊ើបអង្កេតបែបនេះគឺផលដែលរកឃើញឬក៏អ្វីដែលមានការស៊ើបអង្កេតចេញពីករណីនៃការប្តឹងចេញពីពាក្យបណ្តឹងចេញពីព័ត៌មានដែលបានលើបែបនេះគឺចេញពីលទ្ធផលនៃការស៊ើបអង្កេតបែបនេះគឺមិនមែនបែបនេះដែលអន្តតអង្គុយស្រមើស្រមៃខ្លួនឯងឬក៏ភិក្ខុខ្មែរណាមួយប្តឹងហើយយកនៅលទ្ធផលនៃការរកឃើញនោះយកមកឲ្យអន្តហើយថានេះលទ្ធផលបែបនេះឬក៏រកឃើញការពិតបែបនេះទេពាក្យថាលទ្ធផលនៃការស៊ើបអង្កេតបែបនេះគឺដំណើរការបានអនុវត្តតាមដំណើរការនីតិវិធីរបស់តុលាការនៃការស៊ើបអង្កេតបើមានព័ត៌មានបើមានករណីបណ្តឹងករណីប្តឹងតវ៉ាយកករណីប្តឹងតវ៉ានោះទៅធ្វើតាមដំណើរការដែរឬទេដំណើរការថាឲ្យអន្តៈគឺជាអ្នកទៅចុះស៊ើបអង្កេតហើយយកបុគ្គលិកចេញពីភាគីណាមួយដែលបានប្តឹងតវ៉ានោះហើយចុះទៅធ្វើការស៊ើបអង្កេតបានលទ្ធផលបែបណាបានលទ្ធផល1ក្តី2ក្តី3ក្តីដែលនេះហើយគឺបញ្ជាក់ថាលទ្ធផលនៃការស៊ើបអង្កេតបែបនេះគឺបែបនេះថ្លឹងចាញ់ថាបែបនេះលុះត្រាតែមានពាក្យបណ្ដឹងលុះត្រាតែបានធ្វើនៅនីតិវិធីឬក៏យើងហៅថាដំណើរការនៅក្នុងតុលាការនៃការស៊ើបអង្កេតរបស់មាត្រា10នេះបានត្រឹមត្រូវទើបបញ្ជាក់ឬក៏ចែងថាលទ្ធផលនៃការស៊ើបអង្កេតបែបនេះហើយបានលទ្ធផលនៃការស៊ើបអង្កេតបែបនេះហើយយកទៅណាទៀតគឺនៅឃ្លាបន្តថានឹងត្រូវបញ្ជូនដោយអន្តៈទៅឲ្យភាគីកម្ពុជាដែលប្តឹងតវ៉ានិងភាគីដែលត្រូវគេប្តឹងនោះហើយបើចាំបាច់ត្រូវទៅឲ្យ SMC ជាធម្មតានៅពេលដែលមានការប្តឹងអ្វីមួយហើយមានការចាត់វិធានការរោគនៅដំណោះស្រាយឬក៏ទូទាត់គ្នាប្រសិនបើមានករណីនៃការប្តឹងទាំងអ្នកប្តឹងហើយនិងអ្នកដែលត្រូវគេបានចោទនោះគឺនៅពេលដែលរោគលទ្ធផលឃើញនៅពេលដែលមានការកាត់សេចក្តីនៅពេលដែលមានការថ្លឹងរោគយុត្តិធម៌មានបានលទ្ធផលហើយនោះឲ្យតែដើមចោទដែលបានចោទហើយចុងចោទអត់បានដឹងឮលទ្ធផលទាំងអស់នោះទេគឺទាំងដើមចោតក៏ត្រូវផ្ដល់នៅលទ្ធផលនោះឲ្យបានដឹងទាំងចុងចោតក៏ត្រូវតែផ្ដល់លទ្ធផលនោះឲ្យបានដឹងព្រោះនេះគឺជាការថ្លឹងរោគភាពយុត្តិធម៌ដើម្បីឲ្យអ្នកដែលគេបានចោតនោះមានការផ្ទៀងផ្ទាត់ឬក៏យល់ព្រមឬក៏មិនព្រមនៅលទ្ធផលដែលគេរកឃើញការពិតតសារភាពទេដូចគ្នាជាមួយនឹងដើមចោតដែរជួនកាលដើមចោតគឺជាអ្នកដែលបានប្តឹងករណីនោះមែនក៏ប៉ុន្តែរឿងនោះមិនមែនជារឿងដូចអ្វីដែលដើមចោតបានលើកឡើងជួនកាលគឺជារឿងរោគការពិតឃើញផ្សេងដូច្នេះនៅពេលដែលទទួលបានលទ្ធផលចេញពីដំណើរការនៃការស៊ើបអង្កេតហើយនេះគឺលទ្ធផលទាំងអស់នោះត្រូវផ្ដល់ទៅឲ្យទាំងដើមចោតទាំងចុងចោតហើយបើអាចគឺទៅដល់ SNC ហេតុអីបានជាទៅដល់ SNC ពីព្រោះនៅក្នុងដំណាក់កាលអន្តរកាលការធ្វើការងាររបស់អន្តៈគឺជារដ្ឋាភិបាលបណ្ដោះអាសន្នខាងក្នុងកម្ពុជាធ្វើការងារជាមួយនឹង SNC ដូច្នេះទាំង SNC ហើយនឹងអន្តៈនៅពេលដែលមានព័ត៌មានគឺត្រូវផ្ដល់ឲ្យគ្នាដើម្បីនៅក្នុងការជជែកដើម្បីនៅក្នុងការពិភាក្សាជាពិសេសអន្តៈគឺជាអ្នកដែលត្រូវផ្ដល់ទទួលយកយោបល់របស់ SNC ដើម្បីអន្តៈនេះយកទៅវិភាគយកទៅថ្លឹងថ្លែងថាតើត្រូវនឹងគោលបំណងរបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរឬទេពួកខ្ញុំអស់ម៉ោងពួកខ្ញុំមានបេសកកម្មត្រូវទៅបង្រៀនមនុស្សចាស់និងក្មេងមួយក្រុមអំពីរបៀបនិទានរឿងអញ្ចឹងអរគុណណាស់សម្រាប់អ្នកដែលបារម្ភអំពីសុវត្ថិភាពរបស់ពួកខ្ញុំប៉ុន្តែខ្ញុំសូមផ្ដាំ3ឃ្លា
ឃ្លាទី1ព្រះពុទ្ធបានចូលព្រះបរិនិព្វាន2563ហើយសំបីតែព្រះមិនរស់ផងសំបីតែព្រះមិនអមតៈផងចោះពួកខ្ញុំជាមនុស្សមិនមែនព្រះផងរឿងអីនឹងនៅសល់តែព្រះអង្គពិតជាបានធ្វើព្រះបរិនិព្វានមែន2563ឆ្នាំតែធម៌របស់ព្រះអង្គមិនបានស្លាប់តាមព្រះអង្គឯណាមិនបានសុគតមិនបានផុតរលត់មិនបានចូលព្រះបរិនិព្វានតាមព្រះអង្គឯណាបើបងប្អូនខ្លាចសวัสดิភាពរបស់ពួកខ្ញុំត្រូវបានគេធ្វើស៊ីឬក៏គេសម្លាប់បងប្អូនត្រូវចាំខ្លួនឯងបងប្អូនត្រូវតែការពារជាតិមាតុភូមិនេះជាមួយពួកខ្ញុំបានអត់ពីពួកខ្ញុំទៅនៅបងប្អូនបន្តទៀតជាតិរបស់យើងមិនត្រូវការមនុស្សម្នាក់ពីរនាក់ឬក៏មនុស្សតែបច្ចុប្បន្នទេដើម្បីការពារចំនួនយើងត្រូវការពារចំនួនកូនយើងចៅយើងទួតយើងលួតលារបស់យើងបន្តការពារទៀតអញ្ចឹងមានតែយើងបង្កើតគំរូសេចក្តីថ្លៃថ្នូរមានឃើញទេពួកខ្ញុំយកច្បាប់យកមកនិយាយនេះគឺជាឃ្លាទី2ពួកខ្ញុំមានជេរលោកហ៊ុនសែនទេមានប្រមាថគណៈបកប្រជាជនទេមានថាឲ្យយួនថាឲ្យចិនថាអាមេរិកាំងទេត្រូវពេលលើកឧទាហរណ៍គឺម៉ាំងឲ្យខ្ពស់ហើយចាំហើយមិនខុសទេមិនងាកមិនកិច្ចទេព្រោះបើលើកឧទាហរណ៍លើកតាមគំនិតផ្ទាល់ខ្លួនចាំឲ្យលើកទៅអីកុំហៅឧទាហរណ៍អានឹងនោះហៅថាប្រសិនបើឬក៏ឧបមាថាប្រើពាក្យនឹងមិនត្រូវព្រោះឧបមាគឺប្រឌិតក៏ប៉ុន្តែបើឧទាហរណ៍គឺការពិតធម្មតាណាឧទាហរណ៍យល់ពីឧទាហរណ៍សិនណាឧទាហរណ៍ឧបមាខុសគ្នាឧបមាថាបើសិនជាអានឹងគឺអត់ប្រកាសថាជាការពិតទេអាចការពិតអាចអត់តែបើឧទាហរណ៍គឺពិតយករឿងដែលបានកើតឡើងហើយទើបគេប្រើពាក្យឧទាហរណ៍ដូច្នេះពួកខ្ញុំយកច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាច្បាប់អន្តរជាតិមានភាគីហត្ថលេខី18ប្រទេសដែលជាប្រទេសនិងភាគីខ្មែរមួយទៀត19ភាគីអង្គការសហជាតិមួយទៀត20ហើយភាគីខ្មែរមានរហូត14ភាគីនៅពេលនោះរដ្ឋាភិបាលចតុភាគីដែលដឹកនាំដោយសម្ដេចសនុហៅថាក្រមប្រឹក្សាជាតិចំខ្ពស់បើពួកយើងយកច្បាប់មួយដែលជាច្បាប់សកលពេលដែលពួកខ្ញុំអស់ទៅច្បាប់សកលនៅតែជាច្បាប់សកលបងប្អូនបន្តថែរក្សាការពារជំរុញឲ្យមានការរវត្តបន្តទៀតប៉ុន្តែពួកយើងបានគិតទុកហើយថាពួកយើងមិនងាយនឹងគេធ្វើស៊ីទេបើប្រៀបធៀបនឹងគ្រោះថ្នាក់ចរាចរណ៍ពួកខ្ញុំនិយាយនៅទីនេះអត់បានត្រូវស្លាប់ដោយសារឡានបុកម៉ូតូបុកអត់ចាបើនិយាយពីគ្រោះថ្នាក់ចរាចរណ៍ពួកខ្ញុំសុវត្ថិភាពជាងបើនិយាយនៅប្រទេសជប៉ុនរុញជួយដីរឿងរាល់ថ្ងៃនៅហ្វីលីពីនរុញជួយដីរៀងរាល់ថ្ងៃរុញជួយដីគេគ្រោះថ្នាក់ជាងពួកខ្ញុំឆ្ងាយណាស់តែពួកខ្ញុំអង្គុយនៅក្នុងប្រទេសកម្ពុជាមិនងាយគ្រោះថ្នាក់ទេគ្រោះធម្មជាតិក៏អត់គ្រោះថ្នាក់ចរាចរណ៍ក៏អត់អង្គុយនិយាយអញ្ចឹងអង្គុយនិយាយអញ្ចឹងអាធ្វើដំណើរក៏និយាយអានឹងទុកហើយតែអង្គុយនិយាយអញ្ចឹងបើប្រៀបធៀបជាមួយនឹងអង្គុយជេរលោកហ៊ុនសែនអង្គុយជេរលោកសំស៊ីអង្គុយជេរលោកខឹមវាសនាអង្គុយជេរគេជេរឯងជេរគេគ្រប់គ្នាប្រមាថកាត់ទៀនវាយប្រហារគេគ្រប់គ្នាពួកខ្ញុំសុវត្ថិភាពជាងព្រោះអត់ត្រូវបានមានគេស្អប់ច្រើនអត់ត្រូវបានគេវាយប្រហារច្រើនពួកខ្ញុំមើលមានអ្នកមើល546អង្គអ្នកហ្នឹងហើយតែមើលអ្នកខមមិនមកព្រឹកជួនកាលមិនឃើញមួយផង10ថ្ងៃជួនកាលឃើញម្នាក់ហ្នឹង30ថ្ងៃជួនកាលឃើញម្នាក់ហ្នឹងហើយដូចល្ងាចមានអ្នកមើល1000 2000អ្នកដែរអញ្ចឹង
កំរនេះធ្វើណាអញ្ចឹងខ្ញុំជៀសបានរឿងច្រើនណាជនរួមវាថាដឹងពួកខ្ញុំកាន់អីទេបានធ្វើរឿងនឹងកើតសិលធម៌សមាធិនិងបញ្ញាពួកខ្ញុំប្រើតែសិលធម៌សមាធិបញ្ញានិយាយដំណោះស្រាយនិយាយដំណោះស្រាយហើយសិលធម៌សមាធិបញ្ញាគឺមិនជាប្រមាថគឺកាន់សិល5អត់បានដល់សិល8សិល10ឡើយទេប៉ុន្តែកាន់សិល5អត់លួចឆក់ប្លន់គេអត់កាប់សម្លាប់គេអត់និយាយកុហកភូតភរគេអត់ទៅបង្ខំនរណាឲ្យជឿពួកខ្ញុំចែករំលែករហូតអត់មានទៅរំលោភសេពសន្តិវៈនរណាទាំងអស់អត់មានទៅនិយាយលួងលួមបញ្ចុះបញ្ចូលនរណាដើម្បីឲ្យនរណាធ្វើតាមអត់សិលធម៌សមាធិវាថ្លឹងអ្វីដែលយើងនិយាយនឹងវាត្រូវទេវាសមហេតុសមផលទេហើយយកអីមកធ្វើជាគោលថាសមហេតុយកអ្វីធ្វើជាគោលសមផលគឺយកច្បាប់ធ្វើជាគោលបាទនិយាយទៅតែមើលច្បាប់នឹងគេសេចឹងអត់អសនឹងបាញ់ណាមកំជួនណាតែសេចឹងអត់គេបញ្យលចឹងអាអង់គ្លីគេបញ្យលចឹងទៅទីបារាំងបញ្យលចឹងទៅទីខ្មែរបញ្យលចឹងទៅទីហើយមើលទស្សនវិជ្ជាចក្រត្រៃអញ្ចឹងរកហេតុនឹងផលពេលរកហេតុនឹងផលហើយអូអាកន្លែងនេះយើងនិយាយខុសសុភីហ៎អញ្ចឹងស្អែកយើងនិយាយចេះវិញអត់បាននិយាយអញ្ចឹងអត់ត្រូវទេនិយាយបែបនេះបានត្រូវស្អែកនិយាយអញ្ចឹងទៀតប៉ុន្តែនិយាយឲ្យពិសេសជាងហ្នឹងរួមមុំផ្ទៃមកបញ្យលទៀតឲ្យល្អជាងហ្នឹងអ្នកនិយាយអញ្ចឹងបានវាល្អនឹងឲ្យហេតុនឹងផលបញ្ញាគេជាយើងគេជាម៉ែខ្ញុំគេហៅខ្ញុំថាបែកឆ្នាំគេជាខ្ញុំថាអាអាចបងប្អូនឯងដឹងរឿងហ្នឹងគេមិនសូវជាសុភាទេព្រោះមាត់សុភាមិនសូវដាច់ដូចស្រូនប៉ុន្តែមានឃើញខ្ញុំឆ្លើយទេបើអ្នកគិតថាខ្ញុំជាអាចតើធ្វើបែបណាទើបលែងជាអាចហើយធ្វើរឿងនោះតើបានប្រយោជន៍ជាតិអត់ឃើញទាញរយជាតិទេគេនិយាយជាបកគលស្រូនប៉ុន្តែខ្ញុំសួរគេរយជាតិរហូតគេថាខ្ញុំមកឆ្កែមុខដូចឆ្កែព្រោះដូចឆ្កែតែខ្ញុំសួរគេវិញបើនិយាយអំពីច្បាប់ជាឆ្កែចុះនិយាយអំពីអីទើបលែងជាឆ្កែហើយការនិយាយនោះមានប្រយោជន៍ដល់ជាតិអត់ឃើញចំណាយរបស់ខ្ញុំទេជួនកាលទឹកមុខខ្ញុំសម្លេងខ្ញុំដូរក៏ប៉ុណ្ណេះតែឆ្លើយសំណួរខ្ញុំចេញទៅគង់នឹងដឹងថាតើខ្ញុំកំពុងតែខឹងឬក៏ខ្ញុំកំពុងតែប្រាប់ឲ្យអ្នកជានោះយល់ជន់រួមភាសាអស់ម៉ោងមែនទែនហើយស្អែកនឹងបន្តបេសកកម្មក្នុងការបកស្រាយហើយជាឃ្លាចុងក្រោយដែលបងប្អូនត្រូវពិចារណាណាពាក្យមួយម៉ាត់ក៏មិនរំលងខណ្ឌ